ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានដោយអោស្រីពេជ្រកម្ពុជាឡាវវៀតណាមត្រៀមធ្វើលំហាត់សឹករួមគ្នានៅខែវិច្ឆិកាខាងមុខមេធាវីស៊ុនជំជួនស្នើឲ្យតុលាការទម្លាក់បទចោទញុះញង់ឲ្យមានការរើសអើងលើលោកមីកសវណ្ណរាលោកហ៊ុនសែនផ្ញើសាររំលែកទុក្ខថៃឡាវភូមាក្រោយរងគ្រោះដោយព្យុះយ៉ាជីអញ្ញាធិបតេយ្យខ្មែរប្រកាសដាក់ខេត្តចំនួន4ឲ្យប្រុងប្រយ័ត្នចំពោះទឹកជំនន់នៅប៉ុន្មានថ្ងៃខាងមុខក្រុមហ៊ុនអាមេរិកមេតាបិទគប់ការផ្សព្វផ្សាយព័ត៌មានរដ្ឋរុស្ស៊ីក្នុងបណ្ដាញប្រព័ន្ធរបស់ខ្លួនលោកស្រីមូហាម៉ាឌីជេលីភីណូបែលសន្តិភាពអំពីវីដេអូឲ្យពិភពលោកជួយស្ត្រីអ៊ីរ៉ង់ផងនាយករដ្ឋមន្ត្រីអង់គ្លេសទៅអ៊ីតាលីរៀនសូត្រគំរូទប់ស្កាត់ជនអន្តោប្រវេសន៍ខុសច្បាប់កម្ពុជានឹងរៀបចំសមយុទ្ធ3ប្រទេសរួមគ្នារវាងកងទ័ពកម្ពុជាឡាវនិងវៀតណាមនៅក្នុងខែវិច្ឆិកាខាងមុខស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំប្រចាំឆ្នាំថ្នាក់រដ្ឋមន្ត្រីការបរទេសការធ្វើលំហាត់សឹករួមគ្នារវាងប្រទេសទាំង3ត្រូវបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសថ្ងៃទី15កញ្ញាដែលនិយាយអំពីលទ្ធផលនៃទស្សនកិច្ចរបស់លោកទាសីហារដ្ឋមន្ត្រីក្រសួងការបរទេសនៅក្នុងវេទិកាពេកាំងសៀងសានលើកទី11នៅប្រទេសចិនសំចាន់សំណាងជួនសេក្រារីការសេក្រារីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិចេញផ្សាយកាលពីថ្ងៃទី15កញ្ញាបញ្ជាក់ឲ្យដឹងថាលោកចាន់សាម៉នចាន់យ៉ាឡាតរដ្ឋមន្ត្រីក្រសួងការពារជាតិឡាវនិងលោកផាងវ៉ាន់សាងរដ្ឋមន្ត្រីក្រសួងការពារប្រទេសវៀតណាមសិតតែបានបញ្ជាក់ពីការត្រៀមខ្លួនចូលរួមក្នុងកិច្ចប្រជុំប្រចាំឆ្នាំថ្នាក់រដ្ឋមន្ត្រីការពារជាតិនិងការធ្វើលំហាត់វឹកវើនរួមគ្នានៅកម្ពុជាតាមសេចក្តីប្រកាសព័ត៌មានដដែលនៅក្នុងជំនួបពិភាក្សាការងារកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងរដ្ឋមន្ត្រីការពារជាតិកម្ពុជាលោកទាសីហានិងរដ្ឋមន្ត្រីការពារជាតិឡាវលោកចាន់សាម៉នចាន់យ៉ាឡាតកម្ពុជានិងឡាវបានឯកភាពគ្នាលើការបង្កើនការផ្លាស់ប្តូរទៅវិញទៅមកនៅទស្សនកិច្ចមន្ត្រីយោធានិងការបង្កើនផ្លាស់ប្តូរទំនាក់ទំនងរវាងអង្គភាពនៅតាមព្រំដែនដើម្បីកសាងទំនុកចិត្តនិងទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធចំណែកនៅក្នុងជំនួបពិភាក្សាការងារទ្វេភាគីកម្ពុជាវៀតណាមលោកផានវ៉ាន់សាងរដ្ឋមន្ត្រីការពារប្រទេសវៀតណាមបានស្នើឲ្យកម្ពុជាបន្តកិច្ចសហប្រតិបត្តិការស្វែងរកអត្តធិបកងទ័ពវៀតណាមដែលបាត់ខ្លួនកាលពីសម័យសង្គ្រាមលោកកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរដ្ឋបណ្ឌិតសភាកម្ពុជាវេតម្លៃថាការធ្វើសមយុទ្ធកងទ័ព3ប្រទេសរួមគ្នាកម្ពុជាឡាវនិងវៀតណាមជាផ្នែកមួយនៃកិច្ចសហប្រតិបត្តិការលើវិស័យសន្តិសុខនិងការពារជាតិក្នុងនាមជាប្រទេសក្បែរខាងគ្នាសមយុទ្ធកងទ័ពរួម3ប្រទេសនេះគឺជារឿងល្អចាំបាច់មួយដើម្បីធ្វើយ៉ាងណាឲ្យប្រទេសជិតខាងគ្នាគោរពអធិបតេយ្យភាពនិងផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកលោកកិនភាយល់ឃើញដែរថាការធ្វើសមយុទ្ធកងទ័ពរួម3ប្រទេសទំនងគ្មានជាប់ពាក់ព័ន្ធនឹងគម្រោងអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡើងនិងវៀតណាម CLVDTA ឡើយប៉ុន្តែសមយុទ្ធកងទ័ពនេះនឹងជួយឲ្យទំនាក់ទំនងរវាងប្រទេសទាំង3កាន់តែប្រសើរឡើងគួរជម្រាបថាកម្ពុជាឡើងនិងវៀតណាមមានកិច្ចសហប្រតិបត្តិការមួយហៅថាគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLVDTA គម្រោងអភិវឌ្ឍ CLV នេះត្រូវបានបង្កើតឡើងនៅឆ្នាំ1999ហើយប្រទេសទាំង3បានឯកភាពដាក់ខេត្តចំនួន13រួមគ្នាដើម្បីអភិវឌ្ឍដែលផ្ដោតលើសក្តានុពលសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរណ៍និងវប្បធម៌ប៉ុន្តែមួយរយៈចុងក្រោយគម្រោងអភិវឌ្ឍ CLV បានបង្កឲ្យមានការព្រួយបារម្ភក្នុងចំណោមប្រជាពលរដ្ឋកម្ពុជាទាក់ទងនឹងការបាត់បង់ទឹកដីភាគឦសានរបស់កម្ពុជាទៅក្នុងប្រទេសវៀតណាមដូចជាការបាត់បង់ទឹកដីកម្ពុជាក្រោម
លោកមេធាវីស៊ុនចំជួនបានដាក់ពាក្យស្នើសុំឲ្យតុលាការទម្លាក់បទចោទប្រកាន់លើលោកមីចសវណ្ណារាប្រធានគណៈបកជំនាន់ថ្មីក្នុងសំណើទៅកាន់តុលាការរតនគិរីលោកមេធាវីស៊ុនចំជួនបានលើកហេតុផលថាលោកមីចសវណ្ណារាគ្មានចេតនាថតបង្ហោះវីដេអូឃ្លីបទៅបង្កប៉ះពាល់ដល់កិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLV DTA នោះទេនឹងថាកូនក្តីរបស់លោកបានលុបវីដេអូនោះចេញភ្លាមផងដែរលោកមេធាវីស៊ុនជំជួនបានដាក់ពាក្យស្នើសុំឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់លោកមេឃសុវណ្ណារាប្រធានគណៈបកជំនាន់ថ្មីដែលត្រូវតុលាការចោទពីបទញុះញង់ឲ្យមានការរើសអើងតាមពាក្យស្នើសុំលើកលែងបទចោទចុះថ្ងៃទី11កញ្ញាដែលវត្ថុបារាំងអន្តរជាតិ EFE ទើបទទួលបាននៅរុស្ស៊ីថ្ងៃទី17កញ្ញានេះលោកមេធាវីស៊ុនជំជួនបានលើកហេតុផលប្រាប់សាលាដំបងខេត្តរតនគិរីថាលោកមេឃសុវណ្ណារាគ្មានចេតនាថតបង្ហោះវីដេអូឃ្លីបទៅបង្កហេតុប៉ះពាល់ដល់កិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLV DTA ដោយការចោទប្រកាន់ឡើយតាមពាក្យស្នើសុំទៅតុលាការលោកមេធាវីស៊ឺនជំជួនបានលើកឡើងថាលោកមីកសវណ្ណារាមិនមែនជាអ្នកបង្ហោះវីដេអូដោយផ្ទាល់នោះទេប៉ុន្តែជាការធ្វេសប្រហែសដែលបណ្ដោយឲ្យសកម្មជនបកចំនួនថ្មីរបស់ខ្លួនបង្ហោះវីដេអូឃ្លីបនោះនឹងថាទោះជាយ៉ាងនោះក្តីលោកមីកសវណ្ណារាបានបញ្ជាឲ្យសកម្មជនខ្លួនលុបចោលឃ្លីបវីដេអូនោះចេញពីបណ្ដាញសង្គមរួចហើយដូច្នេះបើតាមលោកមេធាវីស៊ុនជំជួនសាលាដំបងខេត្តរតនគិរីគួរតែលើកលែងការចោទប្រកាន់កូនក្តីរបស់លោកដោយផ្អែកតាមបញ្ញត្តិក្រមព្រហ្មទណ្ឌតាមមាត្រា4ដែលចែងថាពុំមានបទល្មើសទេប្រសិនបើគ្មានចេតនាប្រព្រឹត្តនិងតាមមាត្រា652ដែលចែងថាត្រូវតែលើកលែងឲ្យរួចផុតពីទោសប្រសិនបើបុគ្គលនោះបានធ្វើបទល្មើសនោះមិនបានសម្រេចគូរំលឹកថាលោកមីកសុវណ្ណារាប្រធានគណៈបកជំនាន់ថ្មីត្រូវបានតុលាការខេត្តរតនគិរីចេញដីកាចាប់ខ្លួនថ្ងៃទី8កញ្ញាក្រោមបទចោទប្រកាន់ញុះញង់ឲ្យមានការរើសអើងនៅក្នុងបទអត្ថាធិប្បាយរបស់លោកក្នុងបណ្ដាញសង្គមកាលពីខែសីហាឆ្នាំ2023នៅក្នុងបទអត្ថាធិប្បាយលោកមីកសុវណ្ណារាបាននិយាយអំពីកម្មករខ្មែរទទួលបានប្រាក់ឈ្នួលប្រចាំថ្ងៃតិចជាងកម្មករវៀតណាមដែលធ្វើការក្នុងចំការកៅស៊ូនិងចំការចេករបស់ក្រុមហ៊ុនវៀតណាមក្នុងខេត្តរតនគិរីលោកមីសវណ្ណារាដែលកំពុងស្នាក់នៅសហរដ្ឋអាមេរិកបានចាត់ទុកចំណាត់ការរបស់តុលាការខេត្តរតនគិរីមកលើរូបលោកថាមានលក្ខណៈតក់ក្រហល់ដែលប៉ះពាល់ដល់សិទ្ធិរបស់លោកក្នុងការទទួលបានការជំនុំជម្រះដោយយុត្តិធម៌បើតាមប្រធានគណៈបកជំនន់ថ្មីរូបនេះតំណាងអัยការមិនដែលចេញដីកាកោះចំណាយចាយក្រុមស៊ើបសួរក៏មិនបានចេញដីកាបង្គាប់ឲ្យលោកចូលខ្លួនសូម្បីតែម្ដងលោកហ៊ុនសែនប្រមុខរដ្ឋស្ដីទីកាលពីថ្ងៃទី16កញ្ញាបានផ្ញើលិខិតដំណាលគ្នាទៅកាន់មេដឹកនាំថៃឡាវនិងភូមាដើម្បីចូលរួមរំលែកទុក្ខចំពោះគ្រោះមហន្តរាយធម្មជាតិដែលបានកើតឡើងលើប្រទេសជិតខាងកាលពីថ្ងៃទី13កញ្ញាក៏លោកទៅលោកហ៊ុនសែនបានផ្ញើសាររំលែកទុក្ខទៅប្រទេសវៀតណាមក្រោយវៀតណាមបានរងការវាយប្រហារធ្ងន់ធ្ងរមុនគេដោយព្យុះកំណាយ៉ាជីញឹមសផលរីកានៅក្នុងលិខិតដោយឡែកពីគ្នាផ្ញើទៅកាន់នាយករដ្ឋមន្ត្រីថៃលោកស្រីផេថងថានស៊ីណូវ៉ាត្រាលោកថងលុនស៊ីសូលីតប្រធានាធិបតីឡាវនិងលោកមីនអុងលៀងប្រធានក្រុមប្រឹក្សារដ្ឋបាលរដ្ឋភូមាលោកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាក្នុងទួនាទីជាប្រមុខរដ្ឋស្ដីទីបានសរសេរថាតាងនាមឲ្យប្រជាជនកម្ពុជាលោកសូមចូលរួមរំលែកនៅសមានតុកដ៏ក្រៀមក្រំជាមួយមេដឹកនាំនិងប្រជាជននៃប្រទេសទាំង3
ជាការកត់សម្គាល់នៅក្នុងលិខិតទៅកាន់រដ្ឋាភិបាលថៃក្រោមការដឹកនាំរបស់លោកស្រីផែថងថានប្រមុខរដ្ឋស្ដីទីកម្ពុជាលោកហ៊ុនសែនមានសុទិដ្ឋិនិយមថាប្រទេសថៃនឹងត្រូវស្ដារឡើងវិញពីគ្រោះមហន្តរាយធម្មជាតិនេះក្នុងពេលដ៏ខ្លីខាងមុខជាមួយឡាវវិញក្រៅពីបង្ហាញពីការអាណិតអាសូរលោកហ៊ុនសែនបានសម្ដែងនូវសាមគ្គីភាពជាមួយប្រជាជនឡាវនៅក្នុងអំឡុងពេលដ៏លំបាកនេះព្រមទាំងមានទំនុកចិត្តលើវិធានការការពារនិងសង្គ្រោះដែលឡាវកំពុងអនុវត្តនឹងការស្ដារឡើងវិញពីគ្រោះមហន្តរាយក្នុងពេលដ៏ខ្លីខាងមុខដោយឡែកចំពោះលិខិតផ្ញើទៅកាន់មេដឹកនាំភូមាលោកមីនអងលៀងមិនមានខ្លឹមសារអ្វីវែងក្រៅតែពីការចូលរួមរំលែកទុក្ខចំពោះការបាត់បង់ជីវិតការរងរបួសរបស់ប្រជាជនភូមានិងការខូចខាតទ្រព្យសម្បត្តិគួរបញ្ជាក់ដែរថាកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2024កន្លងទៅលោកហ៊ុនសែនក៏បានសរសេរលិខិតរំលែកទុក្ខទៅកាន់លោកតូលឹមប្រធានរដ្ឋវៀតណាមចំពោះការបាត់បង់ជីវិតប្រជាជនវៀតណាមនិងការខូចខាតទ្រព្យសម្បត្តិយ៉ាងដំណំដោយសារខ្យល់ព្យុះកំណាចយ៉ាងជីចំពោះគ្រោះមហន្តរាយធម្មជាតិដែលបណ្ដាលមកពីព្យុះយ៉ាងជីលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏បានផ្ញើលិខិតចូលរួមសោកស្ដាយនិងរំលែកទុក្ខទៅកាន់មេដឹកនាំប្រទេសជិតខាងកម្ពុជាខាងលើដែរកាលពីថ្ងៃទី15កញ្ញាពោលគឺមួយថ្ងៃមុនលោកហ៊ុនសែនប្រមុខរដ្ឋស្ដីទីសូមបញ្ជាក់ថាព្យុះទីហ្វុងយ៉ាជីបានធ្វើឲ្យមនុស្សស្លាប់ជាង200នាក់និងរបួសជាង800នាក់នៅវៀតណាមក្រៅពីនេះព្យុះកំណាចដែលបណ្ដាលឲ្យមានការបាក់ដីនិងទឹកជំនន់បានសម្លាប់មនុស្សជាបន្តបន្ទាប់នៅប្រទេសផ្សេងទៀតរួមមានឡាវថៃនិងភូមានិងធ្វើឲ្យខាតបង់ប្រាក់សរុបរាប់ពាន់លានដុល្លារចំនួនទឹកភ្លៀងនៅតាមបណ្ដាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាដូចជាខេត្តព្រះសីហនុក្រចេះស្ទឹងត្រែងដែលបានកាត់ឡើងដោយសារភ្លៀងធ្លាក់ក្នុងកម្រិតពីជាង100ទៅជាង200មីលីម៉ែត្រនិងថមថយទៅវិញនៅវេលាយប់ថ្ងៃអង្គារទី17កញ្ញានេះដែលប្រទេសកម្ពុជានៅមិនទាន់ប្រឈមនៅឡើយទេទៅនឹងទឹកជំនន់ទន្លេមេគង្គឥទ្ធិពលនៃព្យុះយ៉ាជីនឹងនាំទឹកមកដល់កម្ពុជាក្នុងរង្វង់ពី3ទៅ4ថ្ងៃទៀតនេះបតាមលោកច័ន្ទយុធារដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមតាមអ្នកនាំពាក្យរូបនេះខេត្តចំនួន4នៅតំបន់មេគង្គលើរបស់កម្ពុជាដូចជាខេត្តក្រចេះស្ទឹងត្រែងកំពង់ចាមនិងត្បូងឃ្មុំត្រូវបានជួលដំណឹងឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះគ្រោះទឹកជំនន់ប្រុងប្រយ័ត្នដោយសារទឹកចាស់មិនទាន់ត្រូវបានរំដោះចំណែកឥទ្ធិពលនៃវិសម្ពោធថ្មីមួយទៀតអាចនាំមកនៅទឹកភ្លៀងបន្ថែមទៀតក្នុងពេលខាងមុខសូមស្ដាប់លោកច័ន្ទយុធាដែលញឹមសុផលបានសម្ភាសន៍នៅថ្ងៃនេះអ្វីដែលយើងគួរឲ្យព្រួយបារម្ភបន្ថែមឬយកចិត្តទុកដាក់បន្ថែមក្រៅពីទឹកចាស់ដែលបានធ្លាក់ជោគជាំខាងដោយសារតែឥទ្ធិពលព្យុះយ៉ាហ្គីនៅថ្ងៃទី18នេះនឹងមានវិសម្ពាធមួយបាទ TD វិសម្ពាធនេះគឺវាពីពលប្រហាក់ប្រហែលនឹងកូនព្យុះវាខុសគ្នាជាការខុសគ្នាមួយណត់ពីរណត់អីប៉ុណ្ណឹងគេអញ្ចឹងវានឹងធ្វើដំណើរទៅដល់អាចនៅថ្ងៃទី20ទៅដល់ឆ្នេរប្រទេសវៀតណាមភាគកដាលបាទអតិពលរបស់វិសម្ពាធនឹងធ្វើឲ្យមានភ្លៀងធ្លាក់បន្ថែមទៀតនៅក្នុងតំបន់ផ្ទៃរងទឹកភ្លៀងរបស់មេគង្គអញ្ចឹងទេគឺបានន័យថាអាចចាស់យើងអត់ទាន់បានដោះរួចទេអាចថ្ងៃទី20នេះគឺនឹងមានបន្ថែមទៀតអញ្ចឹងទេគឺសូមអំពាវនាវមានការប្រុងប្រយ័ត្នដែរចំពោះខេត្តទាំង4នៅតំបន់មេគង្គលើរបស់កម្ពុជាគឺស្ទឹងត្រែងកាចេះត្បូងឃ្មុំនិងខេត្តកំពង់ចាមដែលអាចនឹងឈានដល់កម្រិតប្រកាសឲ្យមានការប្រុងប្រយ័ត្នហើយក្រសួងកំពុងតែបន្តតាមដានយ៉ាងជោគជ័យដាក់ទាំងស្ថានភាពកម្ពុជាទឹក
ក៏ដូចជាស្ថានភាពអាកាសធាតុដែលធ្វើឲ្យមានធ្លាក់ភ្លៀងហើយប្រសិនមកមានព័ត៌មានអីបន្ថែមទៀតក៏សូមនឹងអាប់ដេតជូនជាបន្តបន្ទាប់បាទក្លេកព័ត៌មានអន្តរជាតិវិញក្រុមហ៊ុនបច្ចេកវិទ្យា Meta ដែលជាមេក្រុមហ៊ុនរបស់ Facebook បានប្រកាសបិទគប់រាល់បណ្ដាញប្រព័ន្ធឃោសនាព័ត៌មានរបស់រដ្ឋរុស្ស៊ីនៅលើគ្រប់បណ្ដាញប្រព័ន្ធរបស់ខ្លួនការសម្រេចចិត្តបែបនេះព្រោះតែមានក្តីបារម្ភអំពីការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងអាមេរិកនិងលោកដៃកកកកាយប្រជាធិបតេយ្យក្នុងបរិបទដែលសហរដ្ឋអាមេរិកកំពុងតែធ្វើយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីដូច្នេះហើយទើបអាមេរិកប្រយ័ត្នប្រយែងខ្លាំងសូមស្ដាប់ហេងឧត្តមដើម្បីជៀសវាងការជ្រៀតជ្រែកពីបរទេសក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក Meta បានសម្រេចចិត្តបិទគប់បណ្ដាញប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីនិងដកចេញពីប្រព័ន្ធរបស់ខ្លួនទាំងអស់ការបិទគប់នេះមានវិសាលភាពទៅលើបណ្ដាញសង្គម Facebook Instagram WhatsApp ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធជ្រកកោនក្រោមដំបូលរបស់ក្រុមហ៊ុន Meta នេះបតាមសេចក្តីប្រកាសព័ត៌មានផ្សាយនៅថ្ងៃច័ន្ទអ្នកតំណាងក្រុមហ៊ុន Meta បានថ្លែងទៅកាន់ទីភ្នាក់ងារព័ត៌មានបារាំង AFP ទៀតថាគេបានពិចារណាយ៉ាងល្អិតល្អន់ហើយមុននឹងសម្រេចចុងក្រោយយ៉ាងដូចនេះប្រតិកម្មភ្លាមៗអ្នកនាំពាក្យវិមានក្រឹមឡាំងលោក Dmitry Peskov បានវាយបកថាចំណាត់ការនឹងការចោទប្រកាន់របស់ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកនេះជារឿងមិនអាចទទួលយកបានទាល់តែសោះជាការរំលឹកភាគីរុស្ស៊ីវិញតុលាការក្រុងមូស្គូបានសម្រេចបិទគប់ក្រុមហ៊ុន Facebook និង Instagram តាំងតែពីឆ្នាំ2022រហូតមកដោយចោទប្រកាន់ថាជ្រុលនិយមគូគូបង្ហាញថាចំណាត់ការរបស់ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកនៅគ្រានេះធ្លាក់មកគឺក្រោយពេលដែលលោកអង់តូនីប្លីនខិនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានប្រកាសជាសាធារណៈកាលពីថ្ងៃសុក្រសប្តាហ៍មុនថាបណ្ដាញឃោសនាផ្សព្វផ្សាយព័ត៌មានរដ្ឋរុស្ស៊ីជាសាខាឆ្លប់យកការសម្ងាត់នៅទូទាំងពិភពលោកប្រមុខការទូតអាមេរិកបានសង្កត់ធ្ងន់ដែរថាប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីមិនត្រឹមតែកកកកាយប្រជាធិបតេយ្យសហរដ្ឋអាមេរិកមួយទេរុស្ស៊ីបង្កអស្ថិរភាពនៅគ្រប់ជ្រុងជ្រោយពិភពលោកតួយ៉ាងនៅប្រទេសមូលដាវីអាហ្សង់ទីនបារាំងអាល្លឺម៉ង់និងប្រទេសជាច្រើននៅអាហ្វ្រិកនៅក្នុងថ្ងៃដ៏ដែរនោះថ្នាក់ដឹកនាំរុស្ស៊ីបានប្រតិកម្មបែបអស់សំណើចទល់ទៅនឹងការលើកឡើងរបស់ប្រមុខទូតអាមេរិកអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Zakharova ពោលបែបចំអកថាសហរដ្ឋអាមេរិកទំនងជាត្រូវបង្កើតមុខរបរការងារថ្មីមួយបន្ថែមទៀតនោះគឺអ្នកឯកទេសដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីទោះបីជាយ៉ាងណាក៏ដោយការបិទគប់របស់ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកនៅពេលនេះប៉ះពាល់ជាសាច់ការជាក់ស្ដែងខ្លាំងទៅលើបណ្ដាញឃោសនារបស់រុស្ស៊ីជាច្រើននៅក្នុងនោះមានជាអាចបណ្ដាញទូរគមនាគមន៍ Russia Sevonia ឬក៏ Russia Today ដែលជាក្រុមហ៊ុនមេរបស់ទីភ្នាក់ងារព័ត៌មាន Ria Novosti និងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយ Sputnik ដែលមានបណ្ដាញផ្សព្វផ្សាយអនឡាញវត្ថុនិងទូរទស្សន៍ប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីដ៏ល្បីមួយនេះបានបង្កើតឡើងនៅពាក់កណ្ដាលឆ្នាំ2005មានទីស្នាក់ការកណ្ដាលនៅទីក្រុងមូស្គូផ្សព្វផ្សាយជាច្រើនភាសាបរទេសមានបែបយ៉ាងបារាំងអង់គ្លេសអាល្លឺម៉ង់អេស្ប៉ាញអារ៉ាប់ព័រទុយហ្គាល់និងសេប៊ីជាដើមឡាក់ការបិទគប់បណ្ដាញព័ត៌មានដែលបម្រើផលប្រយោជន៍ឲ្យរដ្ឋរុស្ស៊ីនេះធ្វើឡើងនៅក្នុងបរិបទដែលសហរដ្ឋអាមេរិកកំពុងតែធ្វើយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីអាស្រ័យហេតុដូច្នេះហើយទើបសហរដ្ឋអាមេរិកប្រុងប្រយ័ត្ន
ខ្លាំងសម្បើមណាស់ត្បិតថារដ្ឋបាលទីក្រុង Washington ក៏ធ្លាប់បានចោទប្រកាន់រុស្ស៊ីជាច្រើនដងណាស់មកហើយថាខ្លួនរងគ្រោះពីព្រោះតែរុស្ស៊ីជ្រៀតជ្រែកនិងបានធ្វើឲ្យលោកដូណាល់ត្រាំឈ្នះឆ្នោតកាលពីអាណត្តិមុនថ្ងៃទី11កញ្ញាគឺជាថ្ងៃខួបគម្រប់2ឆ្នាំនៃបាតកម្មបះបោររបស់ស្ត្រីអ៊ីរ៉ង់ដែលបានងើបតវ៉ាប្រឆាំងនឹងការគាបសង្កត់ពីសំណាក់របស់ផ្ដាច់ការឃោសនាជ្រុលនិយមអ៊ីរ៉ង់បាតកម្មបះបោរដែលបានផ្ទុះឡើងក្រោយការស្លាប់របស់ស្ត្រីឈ្មោះម៉ាសាអាមីនីបន្ទាប់ពីនគរបាលសិលធោះអ៊ីរ៉ង់ចាប់ខ្លួនជុកទៅដោយចោទថាទទួលកំណត់រុំមិនចិត្តក្បាលត្រឹមត្រូវនៅក្នុងថ្ងៃខួប2ឆ្នាំនេះអ្នកស្រីណាជីសមូហាម៉ាឌីជ័យលេភីរវ៉ាដូបាល់សន្តិភាពដែលបច្ចុប្បន្នកំពុងជាប់ក្នុងពន្ធនាគារនៅអ៊ីរ៉ង់បានផ្ញើសារវីដេអូអំពីវីដេអូឲ្យពិភពលោកទាំងមូលជាពិសេសអង្គការសហប្រជាជាតិត្រូវតែចូលរួមជួយស្រែកជួយឈឺឆ្អែលចំពោះទុក្ខវេទនារបស់ស្ត្រីអ៊ីរ៉ង់មកពិសេសជូនព័ត៌មាននេះលោកស្រីណាជីសមូហាម៉ាឌីជ័យលេភីពានរង្វាន់ Nobel សន្តិភាពដែលបច្ចុប្បន្នកំពុងជាប់ក្នុងពន្ធនាគារនៅអ៊ីរ៉ង់បានបង្ហោះសារវីដេអូនៅក្នុងឱកាសថ្ងៃខួបគម្រប់2ឆ្នាំនៃចលនាបាតកម្មស្ត្រីជីវិតសេរីភាពក្នុងវីដេអូនេះលោកស្រីមូហាម៉ាឌីបានផ្ញើសារទៅកាន់ស្ថាប័នអន្តរជាតិនិងប្រជាជនទាំងអស់នៅទូទាំងពិភពលោកដែលលោកស្រីបានអំពាវនាវថាសូមអង្គការសហប្រជាជាតិមេត្តាឈប់បិទគប់មាត់ខ្លួនឯងតទៅទៀតសូមមេត្តាធ្វើអ្វីម្យ៉ាងដើម្បីប្រឆាំងនឹងការគាបសង្កត់ដ៏សែនទារុណនិងការបែងចែកឬអាងភេទដែលរដ្ឋាភិបាលនៃរបបផ្ដាច់ការសាសនាជ្រុលនិយមអ៊ីរ៉ង់បានធ្វើមកលើស្ត្រីដោយរំលឹកអំពីការតស៊ូឬបម្រាស់ដ៏ក្លាហានរបស់ស្ត្រីអ៊ីរ៉ង់រយៈពេល2ឆ្នាំមកនេះលោកស្រីមូហាម៉ាឌីបានលើកឡើងដែរថាស្ត្រីអ៊ីរ៉ង់សូមប្រកាសប្រាប់ពិភពលោកសារជាថ្មីម្ដងទៀតថាស្ត្រីអ៊ីរ៉ង់បានបដិញ្ញាចិត្តនិងតស៊ូដើម្បីកសាងលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពសមភាពនិងយកឈ្នះឲ្យបានទៅលើរបបផ្ដាច់ការជ្រុលនិយមដ៏ខ្មៅងងឹតដែលយកសាសនាជាលេសដើម្បីគាបសង្កត់មនុស្សសូមរំលឹកថាចលនាបាតកម្មទូទាំងប្រទេសនៅអ៊ីរ៉ង់បានផ្ទុះឡើងក្រោយការស្លាប់របស់ស្ត្រីអ៊ីរ៉ង់ឈ្មោះម៉ាសាអាមីនីនាងបានស្លាប់នៅថ្ងៃទី16កញ្ញាឆ្នាំ2022ក្រោយនគរបាលសិលធរអ៊ីរ៉ង់ចាប់ខ្លួនយកទៅដោយចោទថាទទួលក្រណាត់រុំសក់ក្បាលមិនចិត្តក្រោយការស្លាប់នេះប្រជាជនអ៊ីរ៉ង់ទាំងប្រុសទាំងស្រីជាពិសេសយុវជនក្មេងៗសិស្សានុសិស្សនិងនិស្សិតជាដើមបានចុះផ្លូវធ្វើបាតកម្មតវ៉ាដើម្បីបរិហារចំពោះរបបផ្ដាច់ការអ៊ីស្លាមអ៊ីរ៉ង់ដែលធ្វើទុកបុកម្នេញទៅលើស្ត្រីយោងតាមអង្គការសិទ្ធិមនុស្សនានាចលនាបាតកម្មស្ត្រីជីវិតសេរីភាពត្រូវបានសមត្ថកិច្ចអ៊ីរ៉ង់បង្ក្រាបយ៉ាងចាស់ដៃមនុស្សយ៉ាងហោច551នាក់បានស្លាប់ឬត្រូវប្រហារជីវិតព្រមទាំងច្រើនពាន់នាក់ទៀតត្រូវបានរបបផ្ដាច់ការអ៊ីរ៉ង់ចាប់ដាក់គុកយោងតាមមូនីធីណាជេសនៅក្នុងថ្ងៃខួបគម្រប់2ឆ្នាំនេះដែរលោកស្រីណាជេសមូហាម៉ាឌីព្រមទាំងស្ត្រីជាប់ឃុំចំនួន34នាក់ទៀតបានប្រកាសធ្វើកោតកម្មអត់អាហាររយៈពេល24ម៉ោងជានិមិត្តរូបរំលឹកប្រាប់ទៅកាន់ពិភពលោកថាទោះបីជាជាប់ក្នុងឃុំតែស្ត្រីអ៊ីរ៉ង់មិនបានរៀថយចុះចាញ់របបផ្ដាច់ការអ៊ីរ៉ង់ឡើយសូមបញ្ជាក់ថាលោកស្រីណាជេសមូហាម៉ាឌីបច្ចុប្បន្នអាយុ52ឆ្នាំបានទទួលពានរង្វាន់ Nobel សន្តិភាពនៅឆ្នាំ2023ដែលឧទ្ទិសចំពោះការប្រឹងប្រែងតស៊ូរបស់លោកស្រីដើម្បីសិទ្ធិសេរីភាពនិងជាពិសេសដើម្បីការលុបបំបាត់ទោសប្រហារជីវិតនៅអ៊ីរ៉ង់បច្ចុប្បន្នលោកស្រីត្រូវសមត្ថកិច្ចអ៊ីរ៉ង់ចាប់ដាក់ឃុំនៅទីក្រុងតេអ៊ីរ៉ង់តាំងតែពីខែវិច្ឆិកាឆ្នាំ2021ជារួមប្រមាណ10ឆ្នាំចុងក្រោយនេះលោកស្រីបានរស់នៅក្នុងគុក
ច្រើនជាងមានសេរីភាពនៅខាងក្រៅថ្ងៃច័ន្ទទី16កញ្ញាមន្ត្រីយោធា2នាក់នៃក្រសួងការពារជាតិរុស្ស៊ីត្រូវគេឃាត់ខ្លួនពីបទពុករលួយដែលអាចមានទោសជាប់ពន្ធនាគាររហូតដល់15ឆ្នាំនេះបើយោងតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការស៊ើបអង្កេតរុស្ស៊ីសូមរំលឹកថានៅប៉ុន្មានខែចុងក្រោយនេះអាជ្ញាធររុស្ស៊ីបានឃាត់ខ្លួននិងដាក់ទោសបុគ្គលសំខាន់ៗជាច្រើនរូបមកពីក្រសួងការពារជាតិក្រោមរូបភាពនៃការកំចាត់អំពើពុករលួយក្នុងប្រទេសតែសម្រាប់អ្នកវិភាគមួយចំនួនវិញយល់ថានេះគឺជាប្រតិបត្តិការត្រង់ត្រីធំមួយដែលធ្វើឡើងក្នុងបំណងបោសសម្អាតរាល់មន្ត្រីជាន់ខ្ពស់នានានៅក្រសួងការពារជាតិដែលមានជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយស៊ីសំណុកសូប៉ាន់គូបញ្ជាក់ថាក្នុងបរិបទសង្គ្រាមនៅអ៊ុយក្រែនដែលអូសបន្លាយច្រើនឆ្នាំរុស្ស៊ីចាំបាច់ត្រូវបង្កើនប្រសិទ្ធភាពនិងត្រួតពិនិត្យលើខ្ទង់ចំណាយដ៏មហាសាលនៃក្រសួងការពារជាតិពីទីក្រុងមូស្គូសូមស្ដាប់កៅឆាយាគឺតាំងពីដើមត្រីមាសទី2ឆ្នាំ2024មកការចោទប្រកាន់ប្រភេទនេះបានសម្ដៅទៅលើមន្ត្រីយោធានិងឧត្តមសេនីយ៍សរុបទៅប្រមាណ10នាក់នៃក្រសួងការពារជាតិរុស្ស៊ីជារលកម្យ៉ាងដែលពួកអ្នកសង្កេតការនាំគ្នាបកស្រាយថាជាប្រតិបត្តិការបោសសម្អាតលើកនេះគណៈកម្មាធិការរដ្ឋខាងអង្គទេថ្លែងអះអាងថានាយទាហាន2នាក់គឺលោកអ៊ីវ៉ាន់ពូពូឡូវស្គីនិងម្នាក់ទៀតក្រុមបង្កប់គាត់គឺលោក Grigory Zorin ត្រូវជាប់សង្ស័យថាបានទទួលសំណូកទ្រង់ទ្រាយធំជាបទឧក្រិដ្ឋអាចនាំទៅកាន់ការជាប់ពន្ធនាគារដល់15ឆ្នាំតាមប្រភពដដែលលោក Ivan Popolovsky បានដឹកនាំស្ថានតំណាងយោធាមួយរបស់ក្រសួងការពារជាតិគឺអង្គការដែលទទួលបន្ទុកនៅរុស្ស៊ីត្រួតពិនិត្យគុណភាពនៃបទបញ្ជាទិញផលិតផលនឹងតម្រូវការផ្នែកសេវាសម្រាប់កងទ័ពតាមគណៈកម្មាធិការអង្គការដដែលក្នុងចន្លោះពីឆ្នាំ2021ដល់2024មន្ត្រីយោធា2នាក់នេះបានទទួលប្រាក់សំណូកជាង11លានរូបគិតតាមអត្រាបច្ចុប្បន្នគឺខ្ទង់11ម៉ឺនអឺរ៉ូពីសាគ្រឹះ2ដែលផលិតគ្រឿងបរិក្ខារអេឡិចត្រូនិកនិងខ្សែកាបសម្រាប់ផ្គត់ផ្គង់ទៅកងទ័ពជាថ្នូរមន្ត្រីយោធាទាំងពីរនេះរមវិញបន្ធូការត្រួតពិនិត្យលើផលិតផលដែលផ្គត់ផ្គង់ទៅកងទ័ពហើយតែងផ្ដល់ឯកសិទ្ធិនិងចំណូលចិត្តទៅខាងសហគ្រាសទាំងនេះប្រភពអង្គការសន្និដ្ឋានក្នុងដំណើរអង្គការមន្ត្រីទាំងពីរបានទទួលស្គាល់ហេតុការណ៍ដែលកើតឡើងសេចក្តីនេះគូបញ្ជាក់ដោយគណៈកម្មាធិការអង្គការទាំងមិនរំលោភតើជនជាប់ចោទទាំងពីរអ្នកនោះត្រូវបានដាក់ឲ្យនៅក្នុងការឃុំខ្លួនឬក៏ទីការអង្កេតនិងការចាប់ខ្លួនតម្រង់ទល់នឹងក្របខ័ណ្ឌកងទ័ពនិងក្រសួងការពារជាតិប្រព្រឹត្តទៅកាន់តែញឹកញយនៅរុស្ស៊ីគឺតាំងពីខែមេសាមកគឺមុនការដកលោករដ្ឋមន្ត្រីការពារជាតិសេហ្គេសូហ្គូចេញពីតំណែងហើយជំនួសដោយលោកអង់ត្រីប៊ីឡូសូជាសេដ្ឋវិទូទទួលការផ្ទុកដាក់ឲ្យរៀបរយបានប្រសើរឡើងការចំណាយដ៏ច្រើនសម្បើមរបស់ប្រទេសរុស្ស៊ីសម្រាប់វិស័យយោធាវិមានក្រំឡាំងបានថ្លែងបដិសេធប្រោកដាច់រាល់ប្រតិបត្តិការបោះសម្អាតស្អីណាដោយបញ្ជាក់យ៉ាងច្បាស់ថាគឺជាប្រតិបត្តិការប្រយុទ្ធប្រឆាំងអំពើពុករលួយសុទ្ធសាធនៅក្នុងវិស័យការពារជាតិប្រទេសរុស្ស៊ីដែលបន្តជាប់ក្នុងខ្នោះទណ្ឌកម្មយូរឆ្នាំមកហើយសព្ទាមុនមន្ត្រីបច្ចុប្បន្ននិងអតីតមន្ត្រីទទួលខុសត្រូវសរុបទៅចំនួន4នាក់ដែលក្នុងនោះមានម្នាក់ធ្លាប់ធ្វើការក្នុងក្រសួងការពារជាតិត្រូវបានដាក់ឲ្យនៅក្នុងការឃុំខ្លួនបណ្ដោះអាសន្នស្របនឹងសំណុំរឿងតាមបទពុករលួយនិងបំណុំលួច
ថ្ងៃអង្គារម្សិលមិញនេះនាយករដ្ឋមន្ត្រីអង់គ្លេសបានអញ្ជើញទៅដល់ប្រទេសអ៊ីតាលីដើម្បីជជែកពីសំណុំរឿងជនអន្តោប្រវេសន៍និងស្វែងយល់ដកស្រង់បទពិសោធន៍ពីនយោបាយទប់ស្កាត់ជនភៀសខ្លួនរបស់ថ្នាក់ដឹកនាំអ៊ីតាលី។អ៊ីតាលីជាទីដែលនាយករដ្ឋមន្ត្រីអង់គ្លេសបានពោលពាក្យកោតសរសើរថានយោបាយទប់ស្កាត់ជនអន្តោប្រវេសន៍បានរីកចម្រើនខ្លាំង។ដំណើរស្វែងយល់ពីចំណាត់ការទប់ស្កាត់ជនភៀសខ្លួននេះបានធ្វើឡើងតែមួយថ្ងៃក្រោយពីជនអន្តោប្រវេសន៍ខុសច្បាប់ជាច្រើនអ្នកបានលង់ទឹកស្លាប់បាត់បង់ជីវិតព្រោះតែព្យាយាមឆ្លងសមុទ្រចូលទឹកដីអង់គ្លេសសូមស្ដាប់ហេងឧត្តមអ៊ីតាលីកាត់បន្ថយជនអន្តោប្រវេសន៍ខុសច្បាប់បានច្រើនសម្បើមណាស់ដូច្នេះហើយខ្ញុំចង់យល់ថាតើអ៊ីតាលីចាត់ការរឿងនេះដោយរបៀបណានេះគឺជាប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីអង់គ្លេសគីស្ថាមើថ្លែងត្រង់ៗទៅកាន់អ្នកសារព័ត៌មាននៅថ្ងៃច័ន្ទនៅក្នុងពេលធ្វើដំណើរទស្សនកិច្ចនៅមជ្ឈមណ្ឌលសម្របសម្រួលជនភៀសខ្លួនរបស់អ៊ីតាលីនៅក្នុងទីក្រុងរ៉ូមថ្នាក់ដឹកនាំអង់គ្លេសចាប់អារម្មណ៍ពីវិធីសាស្ត្រទប់ស្កាត់ជនអន្តោប្រវេសន៍របស់លោកស្រីចូចាមេឡូនីថ្នាក់ដឹកនាំអ៊ីតាលីស្ដាំនិយមជ្រុលត្បិតថាសំណុំរឿងទប់ស្កាត់ជនភៀសខ្លួននេះជាការសន្យាធំមួយរបស់លោកគីស្តាមើនៅក្នុងយុទ្ធនាការបោះឆ្នោតហើយនៅក្នុងប្រទេសអង់គ្លេសផ្ទាល់អំពើហិង្សាប្រឆាំងនឹងជនអន្តោប្រវេសន៍ខុសច្បាប់ក៏ឆាបឆេះកាន់តែខ្លាំងជាពិសេសនៅក្នុងខែកក្កដាថ្មីៗនេះជនជាតិអង់គ្លេសដែលស្អប់ខ្ពើមនឹងជនបរទេសខុសច្បាប់បានធ្វើបាតកម្មដុតបំផ្លាញវិហារអ៊ីស្លាមដុតកន្លែងស្នាក់នៅរបស់ជនអន្តោប្រវេសន៍ជាច្រើនកន្លែងនៅទូទាំងប្រទេសជាប្រការគួរកត់សម្គាល់ដំណើរទៅកាន់ទីក្រុងរ៉ូមពីសំណាក់នាយករដ្ឋមន្ត្រីអង់គ្លេសធ្វើឡើងតែមួយថ្ងៃបន្ទាប់ពីជនអន្តោប្រវេសន៍ខុសច្បាប់ចំនួន8នាក់ធ្លាក់ខ្លួនលង់ទឹកស្លាប់បាត់បង់ជីវិតព្រោះតែព្យាយាមឆ្លងកាត់សមុទ្រ La Manche ចេញពីប្រទេសបារាំងចូលអង់គ្លេសកាលពីថ្ងៃអាទិត្យក្នុងឆ្នាំនេះដំណើរប្រថុយជីវិតទៅកាន់អង់គ្លេសឆ្លងកាត់សមុទ្រ Manche បានផ្ដាច់អាយុជីវិតមនុស្សយ៉ាងហោចជិត50នាក់ពីប្រទេសអ៊ីតាលីថ្នាក់ដឹកនាំអង់គ្លេសលោក Keir Starmer បង្ហើបដែរថាកិច្ចការទប់ស្កាត់ជនអន្តោប្រវេសន៍ខុសច្បាប់នេះចាំបាច់ណាស់ត្រូវតែត្រៀមខ្លួនធ្វើការតាំងតែពីដើមដៃរៀបចំធ្វើការច្រើនសម្បើមណាស់និងត្រូវរកប្រភពដើមនៃប្រទេសលំហូរជនភៀសខ្លួនទាំងនោះទើបអាចចាត់វិធានការបង្ការទុកជាមុននិងអាចរារាំងបានដោយជោគជ័យមានប្រសិទ្ធភាពបើតាមទិន្នន័យជាផ្លូវការរបស់ក្រសួងមហាផ្ទៃអ៊ីតាលីចាប់ពីដើមឆ្នាំ2024រហូតមកទល់នឹងពាក់កណ្ដាលខែកញ្ញានេះអ៊ីតាលីមានលំហូរជនអន្តោប្រវេសន៍ថយចុះធ្លាក់មកត្រឹមតែជាង 44,670 នាក់តែប៉ុណ្ណោះផ្ទុយឆ្ងាយគឺខុសឆ្ងាយកាលពីឆ្នាំទៅមិញក្នុងឆ្នាំ2023អ៊ីតាលីមានជនភៀសខ្លួនរហូតទៅដល់ជាង 125,800 នាក់ឯណោះទោះបីយ៉ាងណាក្តីដំណើរទស្សនកិច្ចរបស់លោកគីស្តាមើទៅកាន់អ៊ីតាលីនេះបានបង្កើតឲ្យមានភាពចម្រូងចម្រាសនៅក្នុងប្រទេសអង់គ្លេសខ្លួនឯងព្រមទាំងនៅក្នុងគណៈបកពលករខ្លួនឯងតែម្ដងអ្នកតំណាងរាស្ត្រគណៈបកពលករម្នាក់បានរិះគន់នាយករដ្ឋមន្ត្រីបកឈ្នះឆ្នោតរបស់ខ្លួនថាកំពុងតែទៅស្វែងរកវិធីសាស្ត្រចាត់វិធានការពីសំណាក់រដ្ឋាភិបាលផ្ដាច់ការហ្វាស៊ីសជាការរំលឹកកាលពីឆ្នាំមុនលោកស្រីចូចាមេឡូនីបានចុះហត្ថលេខាជាមួយនឹងប្រទេសអាល់បានីដើម្បីបង្កើតមជ្ឈមណ្ឌលចំនួន2ទប់ស្កាត់ជនអន្តោប្រវេសន៍មជ្ឈមណ្ឌលនីមួយៗអាចទទួលមនុស្សប្រមាណជាជាង 3,000 នាក់ហើយបើតាមគម្រោងវាអាចនឹងត្រូវចាប់ផ្ដើមដំណើរការនៅក្នុងខែសីហាក៏ប៉ុន្តែមកទល់នឹងពេលនេះមានភាពយឺតយ៉ាវនៅឡើយ
ទស្សនិកជនជាទីមេត្រីជាបន្តទៅនេះលោកអ្នកនាងនៅបានតាមដានដំបូងគឺជានេតិបទសភារៀបចំជូនដោយអង្គមន្ថនតមកទៀតជានេតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយសម្ពុដំអំពីតើសេរីភាពរបស់កញ្ញាឈឹមស៊ីធរនឹងជួយឲ្យវិវាទការងារក្រុមហ៊ុន Nagavel អាចបញ្ចប់បានឬទេចុងក្រោយជានេតិបទយកការរៀបចំជូនដោយច័ន្ទលីដាស្ដីពីសារៈមន្ទីរទួលស្លែងបន្តបណ្ដោះបណ្ដាលជំនាញអភិរក្សវិញ្ញាណភ័ណ្ឌបទសម្ភាសន៍លោកសាន់ម៉ាឡាប្រធានកម្មវិធីបណ្ដាញនឹងតស៊ូមតិនៃអង្គការភាពជាដៃគូដើម្បីបរិស្ថាននិងការអភិវឌ្ឍកាលពីសប្ដាហ៍មុននេះបានទៅសួរសុខទុក្ខសកម្មជនបរិស្ថានជាស្ត្រី2នាក់ដែលកំពុងជាប់ឃុំក្នុងពន្ធនាគារខេត្តពោធិ៍សាត់និងខេត្តព្រះវិហារតាមរយៈបទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិ ARV នៅថ្ងៃទី17កញ្ញានេះលោកសាន់ម៉ាឡាបាននាំសំណើរបស់សកម្មជនបរិស្ថានភូនកែវរស្មីនិងលងគុន្ធាដែលចង់សូមឲ្យប្ដូរទីតាំងឃុំខ្លួនពួកគេពីខេត្តមកកាន់ពន្ធនាគារព្រៃសរមូលហេតុដោយសារតែពួកគេពិបាកក្នុងការជួបប្រស្រ័យតាក់ទងជាមួយក្រុមគ្រួសារសូមស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅខ្ញុំសូមជម្រាបសួរលោកសាន់ម៉ាឡាបាទបាទសូមជម្រាបសួរបងអរគុណលោកសាន់ម៉ាឡាដែលអនុញ្ញាតឲ្យវិទ្យុបរាំងអន្តរជាតិ FV ធ្វើបទសម្ភាសន៍នៅថ្ងៃនេះកាលពីចុងសប្តាហ៍មុននេះលោកបានធ្វើដំណើរទៅសួរសុខទុក្ខសកម្មជនបរិស្ថាន2រូបដែលកំពុងតែជាប់ពន្ធនាគារម្នាក់នៅខេត្តពោធិ៍សាត់និងម្នាក់ទៀតនៅពន្ធនាគារខេត្តព្រះវិហារបន្ទាប់ពីតុលាការបានប្រកាសសាក្រមអកតុសកម្មជនបរិស្ថានទាំង2អ្នកនេះក្នុងចំណោមសកម្មជនបរិស្ថាន5អ្នកកាលពីពេលកន្លងទៅពីបទរួមគំនិតខបតជាដំបូងខ្ញុំចង់ដឹងថាតើស្ថានភាពនៃការរស់នៅរបស់សកម្មជនបរិស្ថានម្នាក់ដែលរស់នៅក្នុងពន្ធនាគារខេត្តពោធិ៍សាត់តើលោកសាន់ម៉ាឡាបានជួបសកម្មជនបរិស្ថានរូបណាដែរបាទបាទអរគុណច្រើនបងសម្រាប់សំណួរបាទមែនតើទៅពន្ធនាគារខេត្តពោធិ៍សាត់នេះមានតែសកម្មជនបរិស្ថានកញ្ញាភូនកែវរស្មីប៉ុណ្ណោះទេតែត្រូវបានតុលាការប្រកបយកមកឃុំនៅក្នុងខេត្តមួយនេះហើយដែលឡែកសកម្មជនចំនួន5អ្នកផ្សេងទៀតហ្នឹងគាត់នៅខាងព្រះវិហារខេត្តកណ្ដាលកំពង់ស្ពឺបាននឹងដំបងខ្មុំជាដើមអ្វីដែលជាការភ្ញាក់ផ្អើលសម្រាប់ខ្ញុំកញ្ញាភូនកែវរស្មីគឺមានសម្បល់ស្អាតខ្មៅជាងមុននេះក៏ដោយសារតែពន្ធនាគារនៅក្នុងខេត្តពោធិ៍សាត់ហ្នឹងគឺទើបតែបំលាស់ទីពីទីតាំងចាស់ទៅកាន់ទីតាំងថ្មីហើយទីតាំងថ្មីហ្នឹងនៅមិនទាន់មានដើមឈើធំធំសម្រាប់ជនជាប់ឃុំគាត់អាចជ្រកឬក៏អង្គុយលេងបាននោះទេហើយអ្វីដែលសំខាន់មួយទៀតហ្នឹងនៅក្នុងពន្ធនាគារខេត្តពោធិ៍សាត់នេះការលក់ដូរនំនែកផ្សេងផ្សេងគឺមិនសូវមានភាពសម្បូរបែបដូចពន្ធនាគារនៅភ្នំពេញឬក៏ពន្ធនាគារនៅខាងកោះកុងដូចដែលខ្ញុំធ្លាប់មានបទពិសោធន៍នោះទេហើយកញ្ញាភូនកែវរស្មីគាត់នៅឆ្ងាយពីក្រុមគ្រួសារបាទគ្រួសារគាត់មានឱកាសទៅលេងមួយខែប្រហែលជាម្ដងតែប៉ុណ្ណោះបាទហើយអាហារឬក៏នំនែកផ្សេងៗដែរអ្នកទេផ្ញើទៅនឹងពន្ធនាគារមានការត្រួតពិនិត្យយ៉ាងតឹងរឹងដូចជាមីកញ្ចប់អីហ្នឹងគឺត្រូវហែកកញ្ចប់ចេញជ្រក់នៅក្នុងថង់ផ្លាស្ទិកពណ៌សដាច់ចលាយចឹងអាហារខ្លះប្រវត្តិនៅក្នុងការទុកបានយូរហើយកញ្ញាភូនកែវរស្មីហ្នឹងគាត់តែងតែឃ្លានម្ហូបអាហារឆ្ងាញ់ឆ្ងាញ់ដែរគាត់ធ្លាប់ញ៉ាំធ្លាប់ទទួលទានការពីមានសេរីភាពហើយគាត់បានចែករំលែករឿងរ៉ាវជាមួយខ្ញុំយ៉ាងច្រើនដែលរឿងខ្លះស្ដាប់ហើយយើងមានការអាណិតអាសូរយើងមានការខ្លោចចិត្តជាខ្លាំងដូចជាគាត់បានប្រាប់ខ្ញុំថាពេលឃើញក្រុមគ្រួសារអ្នកដទៃបាទគេផ្ញើម្ហូបឆ្ងាញ់ឆ្ងាញ់មានកាទៀវមានសាច់មាន់អីចឹងគាត់ឃើញអាហាររបស់គេគាត់ឃ្លានមែនតើក៏ប៉ុន្តែ
គាត់មិនអាចទៅសុំគេបានទេមានតែសុខចិត្តស៊ូទ្រាំស្កតមាត់រងចាំក្រុមគ្រួសារមកលេងម្ដងម្ដងហ្នឹងគាត់នឹងពឹងពាក់គ្រួសារឲ្យទិញម្ហូបឆ្ងាញ់ឆ្ងាញ់ឲ្យគាត់ហូបពីម្យ៉ាងទៀតគាត់ក៏បានជំនាញប្រែថានៅក្នុងពន្ធនាគារខេត្តពោធិ៍សាត់ហ្នឹងបរិវេណឃុំឃាំងរបស់អ្នកទោសជាស្ត្រីវាងតូចជាងបរិវេណឃុំឃាំងអ្នកទោសជាបរិសុទ្ធអញ្ចឹងហើយពេលខ្លះគាត់មាន space មិនសូវជាទលីគ្រប់គ្រាន់សម្រាប់ការដើរលេងអីផ្សេងៗទេតើស្ថានភាពនៃការរស់នៅក្នុងពន្ធនាគារខេត្តពោធិ៍សាត់តាមរយៈបទពិសោធន៍របស់កញ្ញាភូនកែវរស្មីដែលធ្លាប់ជាប់ពន្ធនាគារនៅពន្ធនាគារព្រៃសរកាលពីពេលកន្លងទៅតើកញ្ញាភូនកែវរស្មីបានរៀបរាប់អំពីស្ថានភាពនៃពន្ធនាគារខេត្តពោធិ៍សាត់និងពន្ធនាគារព្រៃសរហ្នឹងខុសគ្នាយ៉ាងម៉េចទាក់ទងទៅនឹងរបៀបរបបនៃការរស់នៅវិន័យហើយជាពិសេសគឺម្ហូបអាហារហ្នឹងបាទតើខុសគ្នាយ៉ាងម៉េចទៅបាទបាទកញ្ញាភូនកែវរស្មីបានជំរាបប្រាប់ពួកខ្ញុំថាបើសិនជាអាចគាត់ពិតជាចង់ផ្លាស់ទៅជាប់ឃុំឃាំងនៅក្នុងពន្ធនាគារព្រៃសរណាស់ទី1វាគៀកទៅនឹងហើយទី2ពន្ធនាគារព្រៃកមានមហូបអាហារសម្បូរបែបហើយតាមអ្វីដែលខ្ញុំចាំនៅក្នុងសភៅមនុស្សដែរគេយកទៅកែប្រែដែលជាសហនិពន្ធរវាងខ្ញុំនិងពួកគាត់ហ្នឹងក៏យើងឃើញថាគាត់បានរៀបរាប់អំពីកង់ទីនកន្លែងលក់ដូរមហូបអាហារនៅពន្ធនាគារព្រៃសរដែលប្រៀបកូនផ្សារទៅនៅផ្លាក់គីមួយចឹងដែលគាត់អាចទៅទិញនំប៉័ងទៅដោះគោឬក៏អាហារផ្សេងៗមកបំពេញនៅតម្រូវការផ្ទះបាយខែពោះសាត់នេះគឺមានជាខ្លាំងការលក់ដូរគឺមិនសូវជាសម្បូរបែបម៉ានទេវាអាចស្ថាជាតំបន់ដាច់អលហើយមិនសូវសម្បូរអ្នកទោះក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបើនិយាយពីគុណភាពសឡរបបនិងបាយរបបរស្មីបានជំនាញប្រាប់ថាវាមានលក្ខណៈល្អប្រសើរជាងនៅភ្នំពេញវាមានអនាម័យហើយជាពិសេសនឹងពន្ធនាគារគេតែងតែផ្លាស់ប្ដូរមុខម្ហូបជាប្រចាំគេមិនស្លរដដែលដដែលដូចនៅក្រុងពេញទេក្រោយពេលដែលលោកបានជួបកញ្ញាភូនកែវរស្មីអំពីការរស់នៅក្នុងពន្ធនាគារខេត្តពោធិ៍សាត់ហើយដូចជាស្ថានភាពដែលបានរៀបរាប់ខាងដើមហ្នឹងតើជំហររបស់កញ្ញាភូនកែវរស្មីចង់បន្តរស់នៅពន្ធនាគារខេត្តពោធិ៍សាត់ឬក៏ចង់ឲ្យមានការផ្លាស់ប្ដូរដែរទេបាទបាទតាមរយៈការជជែកជាមួយនឹងរស្មីគាត់បានទទួលឆ្នោតសុំឲ្យតឡាកាមេត្តាពិចារណានៅក្នុងការផ្ទេរគាត់ពីពន្ធនាគារខេត្តពោធិ៍សាត់ហ្នឹងមកឃុំនៅភ្នំពេញវិញដើម្បីគាត់មានឱកាសងាយនៅក្នុងការជួបគ្រូសាងាយនៅក្នុងការមិត្តភ័ក្តិបងប្អូនអាចមកសួរសុខទុក្ខជាទៀងទាត់យើងឃើញថានេះវាជារឿងមួយដែលហាក់បីដូចជាមិនស្មើភាពបាទរវាងរស្មីនិងអ្នកទោសដទៃទៀតធម្មតាយើងប្រព្រឹត្តបទល្មើសនៅកន្លែងណាវាគួរតែឃុំនៅពន្ធនាគារក្នុងតំបន់នោះដោយសារអ្នកទោសដែលនៅចិត្តគូសាហ្នឹងគាត់តែងតែមានឱកាសទូរស័ព្ទឲ្យគូសាអាចទិញជានំណែកឬក៏របស់ផ្សេងៗជាតម្រូវការរបស់ពួកគាត់ហើយជាពិសេសប្រសិនបើពួកគាត់មានឱកាសនៅក្បែរគូសាគូសាក៏មានលទ្ធភាពច្រើននៅក្នុងការមកសួរសុខទុក្ខយ៉ាងហោចណាស់មកសប្តាហ៍ម្ដងដែរក៏ប៉ុន្តែសម្រាប់កញ្ញាភូនកែវរស្មីនេះដោយសារពោធិ៍សាត់វានៅឆ្ងាយពីភ្នំពេញបាទហើយម្ដាយកញ្ញាទៀតសោតគាត់រស់នៅខេត្តស្វាយរៀងអញ្ចឹងនៅក្នុងការឡើងចុះទៅលេងកូនម្ដងវាចំណាយពេលវេលានិងថវិកាច្រើនមែនទែនបាទហើយពោធិ៍សាត់វាជាតំបន់ដាច់ស្រយាលអញ្ចឹងវាមានការ
ប្រវាក់មែនតែនបាទនៅក្នុងការចង់ហូបរបស់ឆ្ងាញ់ឆ្ងាញ់ដែលគាត់ឃ្លានបាទចុះចំពោះជំហររបស់សកម្មជនបរិស្ថានកញ្ញាភួនកែវរស្មីយ៉ាងម៉េចវិញក្រោយពេលដែលបានអនុវត្តទោសនៅក្នុងពន្ធនាគារក្នុងរយៈពេលកន្លងមកនេះតើកញ្ញានៅតែមានជំហរបញ្ញាក្នុងការចូលរួមការពារបរិស្ថានឬមួយក៏មានការប្រែប្រួលជំហរដែរទេបាទបាទកាលថ្ងៃដំបូងបន្ទាប់ពីតុលាការបានប្រកាសស្រោក្រមប៉ូលីសចាប់ភូនកែវរស្មីបញ្ជូនមកពន្ធនាគារហ្នឹងគាត់ខ្លួនឯងអត់ដឹងថាខ្លួនឯងមានទោសប្រមាណឆ្នាំតុលាការសម្រាប់តែមួយទេទោះបីជាគាត់បានព្យាយាមសួរក្រមប៉ូលីសដែលបានដឹកគាត់តាមរយន្តមកខេត្តពោធិ៍សាត់ក៏ដោយបាទតតែគាត់មានឱកាសបានជួបមេធាវីរបស់ខ្លួនទើបគាត់ច្បាស់អំពីសេចក្តីសម្រេចរបស់តុលាការថាផ្ដន្ទាទោសគាត់រយៈពេលប្រមាណឆ្នាំបាទហើយខ្ញុំបានធ្វើការជំរាបសួររស្មីដែរថារស្មីគិតថាយូរបំផុតខ្លួនឯងអាចជាប់ពន្ធនាគារប្រមាណឆ្នាំហើយអាចមានដំណោះស្រាយនៅក្នុងពេលឆាប់ៗទេរស្មីគាត់ធ្វើការព្យាករហើយសង្ឃឹមទុកថាគាត់អាចជាប់ពន្ធនាគារនឹងយូរបំផុតធំរយៈពេល2ឆ្នាំនឹងមានដំណោះស្រាយសម្រាប់ពួកគាត់បន្ទាប់ពីអាចមានការចរចានយោបាយណាមួយរវាងប្រទេសលោកសេរីជាមួយនឹងរដ្ឋាភិបាលកម្ពុជាហើយជាពិសេសបាទរស្មីនិងក្រុមសកម្មជនទាំងអស់នឹងគាត់បានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការប្រជុំមុខទៅនឹងបញ្ហាផ្សេងៗដូច្នេះសម្រាប់គាត់គឺមិនមានការបាក់ស្បាតចុះចាញ់ឬក៏សម្រាប់ចិត្តផ្លាស់ប្ដូរជំហរណាមួយដើម្បីដោះដូរយកសេរីភាពនោះទេនេះបើតាមអ្វីដែលខ្ញុំបានធ្វើការជជែកសួរជាមួយនឹងកញ្ញាភុនកែវរស្មីលោកសំមាឡាក៏បានទៅជួបសកម្មជនបរិស្ថានជាស្ត្រីម្នាក់ទៀតដែរដែលជាប់ពន្ធនាគារនៅខេត្តព្រះវិហារបាទនៅក្នុងសំណុំរឿងជាមួយគ្នាគឺសកម្មជនបរិស្ថាន5នាក់នោះបាទអញ្ចឹងដោយឡែកចំពោះសកម្មជនបរិស្ថានឡុងគុនធាដែលជាប់ពន្ធនាគារនៅខេត្តព្រះវិហារវិញតើស្ថានភាពយ៉ាងម៉េចដែរបាទខុសគ្នាទៅនឹងករណីកញ្ញាភូនកែវរស្មីនៅខេត្តពោធិ៍សាត់យ៉ាងណាទៅបាទបាទសម្រាប់គុនធានៅពេលដែលខ្ញុំបានទៅជួបគាត់ខ្ញុំឃើញទឹកមុខគាត់ស្រស់ស្រាយគាត់មិនស្រក់ស្រាច់ទេហើយពណ៌សម្បុររបស់គាត់ក៏មិនស្អាតដែរគាត់ចេះថែរក្សាសុខភាពរបស់ខ្លួនឯងបានល្អហើយជាពិសេសនៅខេត្តព្រះវិហារហ្នឹងវាមានម្លប់វាមានអាកាសធាតុមិនសូវជាក្តៅប្រមាណសម្រាប់គុនធានៅក្នុងការរស់នៅទេហើយជាពិសេសនៅព្រះវិហារគុនធាគាត់ក៏អាចមានឱកាសនៅក្នុងការហូបឆ្ងាញ់ដែរដោយសារគុនធានឹងគាត់មានលទ្ធភាពនៅក្នុងការទិញបាយមកហូបឆ្ងាញ់ឆ្ងាញ់សម្រាប់ហូបខ្លួនឯងប៉ុន្តែយ៉ាងណាក៏ដោយវាក៏នៅតែមានស្ថានភាពពិបាកសម្រាប់គ្រួសារគាត់ដែរបច្ចុប្បន្ននេះប្អូនស្រីរបស់គាត់និងម្ដាយរបស់គាត់នឹងតែងតែដាក់វេនគ្នាជាប្រចាំគឺរៀងរាល់ពីរសប្ដាហ៍នឹងឡើងទៅខេត្តព្រះវិហារដើម្បីទៅសួរសុខទុក្ខគុនធាក៏ប៉ុន្តែអីដែលជារឿងអកុសលនោះគឺក្រុមគ្រួសារគាត់មានឱកាសបានជួបជជែកគ្នាតិចមែនទែនជាក់ស្ដែងដោយកំឡុងពេលដែលខ្ញុំទៅជួបគុនធាហ្នឹងគឺយើងជួបបានប្រហែលជា15នាទីចំណែកឯភូនកែវរស្មីវិញគឺមន្ត្រីពន្ធនាគារអនុញ្ញាតឲ្យយើងអាចធ្វើការសន្ទនាជាមួយគាត់នឹងរហូតដល់ជាង1ម៉ោងកន្លះអញ្ចឹងវាជាស្ថានភាពមួយខុសគ្នា
បាទហើយសម្រាប់ការវនៅប្រចាំថ្ងៃហ្នឹងគុនធាគាត់ក៏តែងតែធ្វើលំហាត់ប្រាណជាពិសេសគាត់ប្រើប្រាស់ជំនាញដើម្បីធ្វើការចាក់កណ្ដាស់បាទធ្វើជាកម្បោឬក៏សម្ភារៈផ្សេងផ្សេងសម្រាប់លម្អខ្លួនរបស់នារីហើយស្ថានភាពនៅក្នុងបន្ទប់របស់គុនធាហ្នឹងក៏មិនធ្វើជាប្របាក់ណាស់ណាដែរនិយាយជារួមពន្ធនាគារទាំងពីរខេត្តពោធិ៍សាត់និងព្រះវិហារដែលលោកសមឡាបានទៅសួរសុខទុក្ខសកម្មជនបរិស្ថានថាតើសកម្មជនបរិស្ថានអាចមានសិទ្ធិប្រើប្រាស់ទូរស័ព្ទមានសិទ្ធិស្ដាប់ព័ត៌មានឬក៏ទទួលបានព័ត៌មានពីខាងក្រៅទេឬមួយក៏មានន័យថាអ្នកដែលជាប់ឃុំនៅក្នុងពន្ធនាគារមិនអាចទទួលបានអ្វីទាំងអស់ហ្នឹងទេបាទបាទជាក់ស្ដែងដូចជានៅខេត្តពោធិ៍សាត់រស្មីគឺមិនខុសពីអ្នកទូទៅទៀតទេគាត់មានឱកាសនៅក្នុងការប្រើប្រាស់ទូរស័ព្ទសាធារណៈដែលពន្ធនាគាររៀបចំជូនអញ្ចឹងហើយរដ្ឋទាំងរដ្ឋស្មីទាំងក្រុមគ្រូសាគឺអាចទូរស័ព្ទទៅគ្នាទៅវិញទៅមកដើម្បីផ្ដល់ជាព័ត៌មានអំពីការទៅជួបសុខទុក្ខឬក៏ផ្ដាំផ្ញើទិញនំណែតឬក៏អាហារផ្សេងផ្សេងឲ្យជាដើមហើយគុណធាក៏គ្រូសាដូចជាអាចទូរស័ព្ទឲ្យគាត់ក៏ដូចជាអាចទូរស័ព្ទទៅលេងក្រុមគ្រូសាស្ត្របានដែរប៉ុន្តែដូចដឹងអញ្ចឹងបាទតម្លៃសេវាទូរស័ព្ទពន្ធនាគារគឺវាមិនដូចសេវានៅខាងក្រៅទេហើយខ្ញុំមិនចាំតម្លៃច្បាស់ក៏ប៉ុន្តែវាអាចមានរឿងតម្លៃថ្លៃខុសពីសេវាទូរស័ព្ទនៅខាងក្រៅប៉ុន្តែយ៉ាងណាក៏ដោយក៏ខ្ញុំគិតថាតឡាកាគូតែអនុញ្ញាតដល់ពួកគាត់ពីព្រោះទោះពី6ដល់8ឆ្នាំនេះវាជារយៈពេលមួយដែលវែងមែនទែនបើយើងជ្រុលជាដាក់ពន្ធនាគារពួកគាត់ហើយក៏គួរតែបង្កលក្ខណៈងាយស្រួលដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិអាចទៅជួបសួរសុខទុក្ខអាចនិយាយជាមួយគាត់បានវែងជាង15នាទីផងហើយប្រសិនមកអាចតឡាកាមេតាផ្ទេរពួកគាត់មកភ្នំពេញវិញដើម្បីពួកគាត់មានឱកាសកាន់តែច្រើននៅក្នុងការជួបជជែកជាមួយនឹងក្រុមគ្រួសារឬក៏មិត្តភ័ក្តិរបស់ពួកគាត់សូមអរគុណសូមជម្រាបលោកអ្នកតាមដានទស្សនាថាលោកសមឡាគឺជាប្រធានកម្មវិធីបណ្ដាញនិងតស៊ូមតិនៃអង្គការភាពជាដៃគូដើម្បីបរិស្ថាននិងការអភិវឌ្ឍព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃទី16កញ្ញាម្សិលមិញនេះកញ្ញាឈឹមស៊ីធោអតីតប្រធានសហជីពត្រួតត្រងសិទ្ធិបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagavel ត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញក្រោយបញ្ចប់ការអនុវត្តទោសរយៈពេល2ឆ្នាំនៅពន្ធនាគារព្រៃសរក្រោយចេញពីពន្ធនាគារកញ្ញាឈឹមស៊ីធោបានបង្ហាញការប្តេជ្ញាចិត្តដោយបន្តរក្សាគោលជំហរការពារសិទ្ធិរបស់បុគ្គលិកកម្មករនៅក្រុមហ៊ុន Casino Nagavel ដោយឥតងាករេនិងចេញមុខទាមទាររកដំណោះស្រាយពីភាគីនយោជកនៅចំពោះមុខការប្តេជ្ញាចិត្តរបស់កញ្ញាឈឹមស៊ីធោអង្គសង្គមស៊ីវិលយល់ថាមិនងាយឡើយពីព្រោះភាគីថៅកែក្រុមហ៊ុនពុំបានបង្ហាញពីឆន្ទៈដោះស្រាយតាំងតែពីដំបូងមកតែសម្រាប់ភាគីសហជីពវិញដាក់ក្តីរំពឹងថាវត្តមានរបស់កញ្ញាឈឹមស៊ីធូនឹងមានឥទ្ធិពលជួយបិទបញ្ចប់វិវាទការងារដ៏រ៉ាំរ៉ៃនេះបានដើម្បីជ្រាបកាន់តែច្បាស់សូមស្ដាប់សេចក្តីរីកាលំអិតរបស់សាមឧត្តមលោកស្រីឃ្លាំងសុបិនអគ្គលេខាធិការសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagavel រំពឹងថាកញ្ញាឈឹមស៊ីធោនឹងស្វែងរកច្រកចេញចំពោះវិវាទការងារដ៏រ៉ាំរ៉ៃមួយនេះសង្ឃឹមថាក៏រំពឹងទៅទៀតថាសង្ឃឹមថាអ្នកដែលមានអតិពលក្នុងបញ្ហាហ្នឹងអាចបើកបេះដូងឃើញវត្តមានរបស់គាត់ចេញមកទីបីអាចវត្តមានគាត់ក៏បុគ្គលិកទៅតស៊ូទាមទារដំណោះស្រាយយ៉ាងចឹងអាការចោលពីមុនថាគាត់ជាអ្នកនាងខ្ញុំហ្នឹងវាល្មមចាប់ទៅអញ្ចឹងអ្នកដែលចោលអ្នកដែលអីហ្នឹងល្មមចោលចិត្តបើកបេះដូងដោះចិត្តចាប់ពីយើងហ្នឹងទៅ
ពីព្រោះអីនៅក្នុងប្រទេសខ្មែរយើងមានតកតកម្មនៅណាយ៉ាងនឹងទេដែលគេហៅថារយៈពេលដែលយូរជាងគេហ្នឹងអានោះក៏មកពីការដែលមិនអើពើទុកទុកដាក់ដាល់គាត់ចោលហើយគេបន្តចោតជាជាងដែលគាត់ដោះស្រាយអញ្ចឹងណាអញ្ចឹងសង្ឃឹមថានៅពេលដែលគាត់គាត់ចេញមកហើយគេខ្ញុំកម្លាំងបបុកកលុកនេះយើងអត់ចង់ឲ្យមានគ្រោះទីតតវ៉ានៅពេលដែលយើងកំពុងអាស្រ័យថាស្រុកសន្តិភាពអីនេះទេយើងត្រូវការសន្តិភាពលើចិត្តមួយទៀតអញ្ចឹងសង្ឃឹមថារាជរដ្ឋាភិបាលពេលដែលមានវត្តមានអ្នកដំណើរកម្មករជាមួយដើម្បីចរចាឲ្យស្រុកជំរុញទៅខាងក្រុមហ៊ុនឲ្យបញ្ចប់ពីហ្នឹងតែសម្រាប់លោកស្រីឧតេផលលិនប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាវិញពុំមានក្តីសង្ឃឹមអ្វីឡើយខ្ញុំប្រតិភូរំពឹងទាំងអីនេះក្នុងប្រព័ន្ធសកលទីតែងដំណើរការខកចិត្តរយៈអ្នករំពឹងរបស់ការអញ្ចឹងខ្ញុំមិនដែលដាក់ការរំពឹងដាក់ក្តីសង្ឃឹមទៅលើអីទេគ្រាន់តែយើងនិយាយពាក្យថានិតិអញ្ញាតនិតិប្រកបច្បាប់និងអំណាចរបស់តុលាការ3ហ្នឹងតែសិនជាប្រទេសយើងអនុវត្តទៅតាមពាក្យ3នេះទៅតាមរដ្ឋធម្មនុញ្ញហើយអំណាចដឹកពីគ្នានេះអ្វីអ្វីអាចធ្វើបានដល់ខ្ញុំជឿថាតែក្តីវិនិច្ឆ័យមានសមត្ថភាពអាចទៅធ្វើការទៅតាមផ្លាតនេះនិងនឹងទីនហើយសក្តិទៅខ្ញុំជឿថាអ្វីអ្វីគ្រប់យ៉ាងអាចប្រកែកបានចំពោះលោកអំសំអាតនាយកគ្រប់គ្រងទូតទៅនៃអង្គការ Liga do ពុំបញ្ជាក់ពីក្តីសង្ឃឹមណាមួយនោះទេប៉ុន្តែលោកយល់ថាដំណោះស្រាយដើម្បីបិទបញ្ចប់វិវាទការងារនៅក្នុងក្រុមហ៊ុន Naga World គឺដល់ពេលហើយកាលពីដល់ពេលហើយព្រោះទៅកម្មនេះមានរយៈពេលច្រើនឆ្នាំហើយជាកម្មវិធីមួយដែលគឺជាទីកម្ពុជាកម្ពុជាអញ្ចឹងដល់ពេលដែលការទទួលទទួលក៏ជារៀបរាប់ពីបាទទៅវិញអញ្ចឹងមកត្រាយទៅចាំពីទីកាងីទៅវិញក្រុមហ៊ុនអាការវើប្រពន្ធតហើយបាទជុំវិញរឿងនេះកញ្ញាឈឹមស៊ីធអតីតមេសហជីពនៃក្រុមហ៊ុន Nagavel ប្រាជ្ញាបន្តការងាររបស់ខ្លួនបន្ថែមទៀតនេះខ្ញុំនៅបន្តដដែលហើយការតស៊ូមតិដើម្បីទាមទារសេរីភាពសហជីពសិទ្ធិការងារនិងយុត្តិធម៌សម្រាប់កម្មករជាមួយនឹងវិវាទនឹងក្រុមហ៊ុន Nagavel នឹងនៅតែបន្តរហូតដល់មានដំណោះស្រាយវិវាទការងាររវាងគតកោនៃក្រុមហ៊ុន Nagavel និងថៅកែបានបន្តអូសបន្លាយពេលវេលាអស់ជាង3ឆ្នាំខណៈក្រុមគតកោនៅតែបន្តចេញធ្វើគតកម្មនៅពីខាងមុខក្រុមហ៊ុនដដែលតែការធ្វើគតកម្មនេះពុំសូវមានលក្ខណៈធំដុំអ្វីឡើយបើធៀបនឹងពេលកន្លងទៅពោលគឺមានតែគតកោចូលរួមចន្លោះពី20ទៅ30នាក់ប៉ុណ្ណោះតើហេតុអ្វីបានជាវិវាទការងារមួយនេះនៅបន្តរ៉ាំរ៉ៃដោយជំងឺគ្មានថ្នាំព្យាបាលត្រូវដូច្នេះលោកអំសំអាតមើលឃើញថាដោយសារតែកង្វះនៃឆន្ទៈនិងការយោគយល់គ្នាបាទដោយសារតែការមិនមានឆន្ទៈនឹងការបានឯកម្មនេះបន្តរយៈពេលពីក្រោយឆ្នាំនេះយើងនិយាយថាកញ្ញាគឺទទួលតែពីដំណាក់ទីនេះឬក៏កញ្ញាមានប្រយោជន៍ដូចជាសម្រាប់មកទាំង3ជួយទៅលើកិច្ចការងារកម្មតនឹងតាជីនៅក្នុងការវើទីញាតិទាំងនោះជាបញ្ហាទូកម្មនេះឬក៏វិបាកខាងនេះនៅតែបន្តបន្តទៅទៀតអានឹងបញ្ហាវាមានការខ្លាំងបន្តបន្តទៅទៀតហើយវាមិនមានឲ្យចំណេញទៀតទៅវិញវាប៉ះពាល់ទៀតដល់ការមុខមាត់កម្មជាទៅវិញទេបាទក្នុងការចាប់ខ្លួនឬក៏ការធ្វើទឹកបុកចំណេញកន្លងមក
តែយ៉ាងណាលោកកតាអូនអ្នកនាំពាក្យក្រសួងការងារបានបញ្ជាក់ថាក្រសួងតែងតែចូលរួមផ្សះផ្សាដោះស្រាយវិវាទការងារនេះរហូតបានផ្សះផ្សាបញ្ហាចំនួនមួយចំណុចមន្ត្រីផ្សះផ្សាវិវាទនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានប្រឹងប្រែងអនុវត្តទូនីតិនិងភារកិច្ចរបស់ខ្លួនដែលមានចែងក្នុងច្បាប់ក្នុងការផ្សះផ្សាវិវាទការងាររួមរបស់ក្រុមហ៊ុន Nagawel នេះយើងឃើញថានៅពេលនោះយើងមានការសះជាមួយចំណុចហើយចំណុចមានសះជាមាន4ចំណុចចំណុចមានសះជានេះត្រូវបានបញ្ជូនទៅក្រុមប្រឹក្សាអាជ្ញាកណ្តាលហើយក្រុមប្រឹក្សាអាជ្ញាកណ្តាលបានបើកសវនាការ2លើកនិងបានចេញសេចក្តីបង្គាប់ប៉ុន្តែភិក្ខីកម្មករនយោជិតបានប្តឹងជំទាស់នឹងសេចក្តីបង្គាប់នោះហើយសម្រាប់ចាត់ធ្វើកតកម្មបាតកម្មតវ៉ាឈានទៅការបិទផ្លូវសាធារណៈនិងខូចសណ្តាប់ធ្នាប់សាធារណៈលោកកតាអនបន្តលើកឡើងពីការចូលរួមដោះស្រាយរបស់ក្រសួងការងារទោះបីជាយន្តការនៃការដោះស្រាយវិវាទនីតិវិធីនៃការដោះស្រាយវិវាទផុតសមត្ថកិច្ចក្រសួងការងារយ៉ាងណាក៏ដោយតាមរយៈយន្តការនៃគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មនិងបាតកម្មគ្រប់មុខសញ្ញាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្តសម្របសម្រួលផ្សះផ្សាវិវាទការងាររួមនៅក្រុមហ៊ុន Nagawel នេះចំនួន27លើកនិងបានជួបចរចាដាច់ដោយឡែកជាមួយភាគីជាច្រើនលើកសែនទៀតដូច្នេះហើយបើយើងគិតមកត្រឹមថ្ងៃទី17ខែកញ្ញាឆ្នាំ2024យើងឃើញថាក្នុងចំណោមបងប្អូនកម្មករនិយោជិត373នាក់ក្នុងនោះ293នាក់បានទទួលយកការទូទាត់ប្រាក់បំណាច់បញ្ចប់កិច្ចសន្យាហើយពួកគាត់បានមានការងារធ្វើទាំងអស់គ្នានិង80នាក់ប៉ុណ្ណោះដែលមិនទាន់ទទួលយកការទូទាត់ប្រាក់បំណាច់បញ្ចប់កិច្ចសន្យាលោកស្រីឧតេផលីនបានលើកឡើងថាប្រសិនបើគតិកោមិនប្រឹងតស៊ូតវ៉ានោះទេដំណោះស្រាយដែលគតិកោរងចាំដំណោះស្រាយពីថៅកែក្រុមហ៊ុនឬក្រសួងពាក់ព័ន្ធនឹងកាន់តែស្ងាត់បាត់ឈឹងតែពីយ៉ាងណាក៏ពីទូក្នុងកលៈទេសៈណាក៏មិនដោះដែរហើយដែរនេះជាភាសានិយាយជក់ទូទាំងសកលលោកទៅហើយប៉ុន្តែនៅក្នុងកម្រិតមួយដែលអាចធ្វើការទៀងទាត់ដោះដែរទៅបានហ្នឹងគឺការចង់ទីពីការអត់ដោះបងរបស់កម្មករវិជ្ជាឯងតែណាយើងបោះតាមណាគាត់កម្មករក៏យល់ថាកាលណាគាត់បោះបងណាគឺដំណោះស្រាយអត់មានពេលហើយប៉ុន្តែបើមិនជាគាត់បន្តធ្វើបោះឆ្នាំ20ឆ្នាំម្ដងចំណែកលោកស្រីឃ្លាំងសុបិនត្រៀមខ្លួនរួចរាល់ចំពោះការចូលរួមតុចរចាជាមួយនឹងថៅកែក្រុមហ៊ុនខាងយើងត្រៀមខ្លួនរហូតឲ្យថាក្រុមហ៊ុនគាត់ផ្លាស់ប្ដូរគោលចំហរតែដាក់របស់គាត់ហ្នឹងទៅគាត់ក៏មិនចាស់ប្ដូរចឹងការតវ៉ានៅមុខក្រុមហ៊ុនយើងបន្តទៅរហូតហើយយើងក្រុមហ៊ុនជាតាមប្រទេសកម្ពុជាមួយដែរយើងនៅបន្តឲ្យមានយុទ្ធសាស្ត្រតាមនៅមុខក្រុមហ៊ុនអត់ទៅទៅតែជំនួយទឹកទៀតហ្នឹងមិនតែប្រកាសមករបស់ក្រុមហ៊ុនដែរអញ្ចឹងលំងជួយទុកចោលចាឬជំនួយរួមទៅហើយថាចាជំនួយចំណូលទីទីយើងត្រូវតែមានហើយប៉ុន្តែនៅពេលដែលជួយទុកចោលចានៅពេលដែលក្រុមហ៊ុនផ្ដល់ការសម្បទានចាស់ហើយយើងទៅនៅចំណុចហ្នឹងហើយយើងពិភាក្សាជាមួយសមាជិកថាឥឡូវក្រុមហ៊ុនក៏បានសម្បទានណាស់យើងទៅយើងទៅអត់ថាមិនទីសមាជិកដៃជាអ្នកគេហៅថាអ្នកជំនួយក្នុងការដែលគាត់ចង់បានចំណុចទាំងអស់ហ្នឹងពីពួកយើងក៏ទៅពីដំណាគាត់ទេអ្វីដែលគាត់ចង់បានពួកយើងថាយកអាហ្នឹងទៅជាក្រុមហ៊ុនដែរអញ្ចឹងយើងនឹងយកចំណុចដែរក្រុមហ៊ុនថាសម្បទានអីបានហើយយើងយកទៅជាបានសមាជិកហើយបន្តមកគាត់ទៅជាមួយបានអត់គេអូខេទាំងអស់គ្នាត្រង់ចំណុចលើកឡើងទាំងនេះលោកកតាអូនបញ្ជាក់ថាការដោះស្រាយបានផុតពីដែនសមត្ថកិច្ចរបស់ក្រសួងទៅហើយនីតិវិធីនិងសមត្ថកិច្ចរបស់ក្រសួងការងារត្រូវបានបញ្ចប់ទៅតាមច្បាប់ដែលបានចែង
ដូច្នេះភាគីអាចបន្តការដោះស្រាយវិវាទខ្លួនតាមរយៈប្រព័ន្ធតុលាការក្នុងដំណាក់កាលប្រព័ន្ធតុលាការនេះភាគីក៏អាចមានសិទ្ធិក្នុងការសម្រុះសម្រួលគ្នាបញ្ចប់វិវាទក្រៅប្រព័ន្ធតុលាការផងដែរចុះប្រសិនបើកញ្ញាឈឹមស៊ីធរចេញមុខដឹកនាំការធ្វើកុតកម្មដើម្បីទាមទារដំណោះស្រាយពីថៅកែក្រុមហ៊ុនតើកញ្ញាអាចនឹងប្រឈមជាប់ពន្ធនាគារម្ដងទៀតដែរទេលោកអំសំអាតថាប្រសិនបើសកម្មភាពរបស់កញ្ញាឈឹមស៊ីធរធ្វើឡើងត្រូវតាមច្បាប់នោះមិនគួរឲ្យព្រួយបារម្ភឡើយយើងមានទស្សនៈច្បាស់ពីទស្សនៈទស្សនៈកម្មវិធីទីបានជួយបង្កើតប្រតិកម្មទេតែអាចទៅតែស្បែកពីទឹកការនេះការធ្វើទស្សនកម្មទៅជាការកាត់តាក់តែការធ្វើទៅនេះវាទៅប្រតិកម្មទៅឡើងតាមត្រង់តាមវិធីដែលមានការទស្សនៈត្រូវចឹងជាអនុវ័យដែលគុឆ្បាប់ទីប៉ុន្តែដូចយ៉ាងណាកញ្ញាទីទៅត្រូវបានចាប់លួននៅកិច្ចការអបងទីទុកពីឆ្នាំទៅបាទនេះក៏យើងមើលទៅមានការមើលទៅប្រៀបអាចទៅទៅដល់អាចគិតថាការធ្វើទៅជាប្រព័ន្ធរបស់តែមិនចូលបាននឹងវាតែជារឿងរហូតនេះគេមិនអាចចាប់បានទេអញ្ចឹងបើសិនជាមិនចូលបាននៅក្នុងការចាប់ខ្លួនបន្តទៀតមិនអាចទៅចូលបានបន្តទៀតតែវាជាផលអវិជ្ជមានទេសម្រាប់សម្បត្តិការជួយបញ្ការការធ្វើទីពីគូដែលមានបញ្ហាមិនបានជួយដល់ទឹកជំនាញដោយចូលឬធ្វើការមួយតម្លាភាពនិងប្រព័ន្ធទៅតាមបន្ថែមអត្រាជាតិទៅទៀតអាចលោនេះសម្រាប់កញ្ញាឈឹមស៊ីធរវិញបានប្រាប់ថាកញ្ញាក៏មានការព្រួយបារម្ភខ្លះដែរពាក់ព័ន្ធជាមួយនឹងការចាប់ខ្លួនកន្លងមកសម្ពាធដែលខាងសហជីពយើងទទួលរងកន្លងមកមិនថាមិនមែនថាយើងមិនមានការបារម្ភឬក៏មិនមានការភ័យខ្លាចអីទេក៏ប៉ុន្តែដោយសារយើងអត់មានជំរឿព្រោះថាការទៀមទារបស់យើងគឺផ្អែកទៅលើអ្វីដែលមានចែងនៅក្នុងច្បាប់វិជាសិទ្ធិសេរីភាពដែលធានាដោយច្បាប់ប៉ុន្តែក្រុមហ៊ុន Nagawer គាត់បំពានច្បាប់ចា៎ហើយគួរឲ្យសោកស្ដាយដែរដែលរដ្ឋាភិបាលក៏ដូចជាក្រសួងកាងារនិងស្ថាប័នពាក់ព័ន្ធផ្សេងៗហាក់ដូចជាមិនបានបកស្រាយឬក៏មិនបាននិយាយដល់សោះតែម្ដងទៅចំណិតដែលក្រុមហ៊ុន Nagawer មិនគ្រប់បាប់ក៏ប៉ុន្តែបែរទៅជាបំភ្លឺអង្គហេតុបំភ្លឺបំភ្លៃអង្គហេតុហើយនឹងបង្កើតព្រឹត្តិការណ៍ផ្សេងផ្សេងបង្កើតទៅជាបទល្មើសអីផ្សេងផ្សេងមកចោទប្រកាន់រូបនាងខ្ញុំក៏ដូចជាថ្នាក់ដឹកនាំសហជីពផ្សេងផ្សេងទៅវិញតែទោះជាយ៉ាងណាក៏ដោយទាំងអស់គ្នាជំហរទាំងនាងខ្ញុំនិងក្រុមការងារនិងសមាជិកសហជីពទាំងអស់គឺយើងនៅមិនបោះបង់ទេរហូតណាទាល់តែសេរីភាពសហជីពហើយនឹងសិទ្ធិរបស់កម្មករត្រូវបានធានាតាមរយៈការទទួលយកថ្នាក់ដឹកនាំសហជីពត្រឡប់ចូលធ្វើការវិញហើយនឹងក្រុមហ៊ុនត្រូវតែចរចាដោះស្រាយជាមួយសហជីពប្រកបដោយសុឆន្ទៈមកន័យថាឲ្យស្មោះត្រង់នឹងគ្នាទៅវិញទៅមកចំណែកលោកស្រីឧតេផលីនស្នើឲ្យរដ្ឋាភិបាលបញ្ឈប់ការចោទប្រកាន់សកម្មភាពរបស់គឧតកោថាមានការបង្គាប់បញ្ជាពីបរទេសច្បាប់ទៅមានតែនិយាយស្ដីពីសកម្មភាពហេតុអីឲ្យតែយើងទាមទារសិទ្ធិរបស់យើងយើងទៅជាគិតថាចូលរដ្ឋធ្វើតាមបរទេសឬក៏ពីឈ្មោះបរទេសទៅវិញអញ្ចឹងចង់ឲ្យរីករងថាបាក្តីសុំកុំឲ្យតែថាយើងព្រោះសុខបានកម្មកោក៏មានឆន្ទៈក៏មានចិត្តទៅជាតាមទីឈ្មោះតាមបរទេសអញ្ចឹងមានតែតាមលើពលរដ្ឋខ្មែរយើងនៃមានមនុស្សមានអ្នកអ្នកតការហើយឬក៏គិតថានៅក្នុងប្រជាប្រដ្ឋខ្មែរយើងគឺខ្លាប់ទៅលើស្មារតីនៅក្នុងការប្រព្រឹត្តមិនមែនឲ្យតែយើងប្រព្រឹត្ត
គឺប្រតិកម្មជាអ្នកទីឈ្មោះបរទេសជាដើមកាលណាយើងប្រកាសទៅវិថាបរទេសចឹងមានថានៅក្នុងបកមកយើងឡើងមានទឹកជាមនុស្សហ្នឹងដែរបាត់ជូកាសារមន្ត្រីអ៊ុក្រិតកម្មប្រឡាយពូជសាសទួលស្លែងកំពុងរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីការអភិរក្សវាយនភ័ណ្ឌចាប់ពីថ្ងៃទី2ដល់ថ្ងៃទី30កញ្ញាឆ្នាំ2024នេះការបណ្ដុះបណ្ដាលនេះមានគោលបំណងសំខាន់គឺបន្តចែករំលែកចំណេះដឹងអំពីការងារជំនាញអភិរក្សវាយនភ័ណ្ឌបណ្ដុះស្មារតីយុវជននិងផ្ដល់តម្លៃលើវត្ថុតាងប្រវត្តិសាស្ត្រនៃការចងចាំពីរបបខ្មែរក្រហមសូមទស្សនាបទយកាដែលជាការរៀបចំជូនដោយចាលីដាដូចតទៅនេះគឺជាបន្ទប់នៃការតាំងពិព័រណ៍វាយនភ័ណ្ឌការចងចាំសម្លៀកបំពាក់ជនរងគ្រោះតាមរយៈសម្លៀកបំពាក់នៃសារមន្ទីរទួលស្លែងអញ្ចឹងបន្ទប់នេះយើងជាដើមឡើយគឺយើងនិយាយរៀបរាប់តកតងទៅនឹងដើមកំណើតនិងមូលហេតុអ្វីដែលយើងធ្វើការអភិរក្សនៅទីនេះហើយតើវាមានដំណាក់កាលអីខ្លះហើយជាក់ស្ដែងនេះគឺជាខោអាវដែលខ្ញុំនិយាយមុនហ្នឹងថាមុនពេលដែលយើងធ្វើការអភិរក្សវាយនភ័ណ្ឌវិញ្ញាណភ័ណ្ឌទាំងអស់គឺយើងត្រូវបានទុកនៅក្រោមចដើនៅអគារខអញ្ចឹងព្រោះពេលយើងទុកទៅគឺវិញ្ញាណភ័ណ្ឌរបស់យើងមានបញ្ហាច្រើនបែបនេះហើយជាបំណែកអីមិនចូលគ្នាអញ្ចឹងហើយនេះគឺបន្តមកគឺការដែលយើងរៀបចំឲ្យមានជា storage ដើម្បីធ្វើការថែរក្សាប៉ុន្តែយើងអត់បានត្រឹមត្រូវតាមស្តង់ដារអីមកទេដោយសារវាជាការupdate តាម step នីមួយៗស្ថិតនៅក្នុងសារមន្ទីរក្រតកម្មបល័យពុជសាសទូស្លៃនាទីក្រុងភ្នំពេញការតាំងបង្ហាញវាយនភ័ណ្ឌនេះដំណាក់កាលដំបូងដែលបន្សល់ទុកភ្លាមភ្លាមពីរបបខ្មែរក្រហមនៅតែបន្តធ្វើឡើងរហូតដល់ចុងខែកញ្ញាឆ្នាំ2024នេះការតាំងបង្ហាញវាយនភ័ណ្ឌទាំងនេះគឺជាផ្នែកមួយនៃការអភិរក្សវាយនភ័ណ្ឌនៅឯសារមន្ទីរទួលស្លែងអ្នកស្រីខូចន្ទាគឺជាប្រធានផ្នែកអភិរក្សនិងជួសជុលវាយនភ័ណ្ឌនៅឯសារមន្ទីរទួលស្លែងនិងសពថ្ងៃជាគ្រូបង្គោលនៃវគ្គបណ្ដុះបណ្ដាលមួយស្ដីអំពីការអភិរក្សវាយនភ័ណ្ឌដែលបានចាប់ដំណើរការឡើងក្នុងរយៈពេលពេញមួយខែចាប់តាំងពីថ្ងៃទី2ខែកញ្ញាឆ្នាំ2024គោលបំណងនៃការបណ្ដុះបណ្ដាលនេះគឺជាការចែករំលែកចំណេះដឹងអំពីការងារអភិរក្សនិងការជួសជុលវាយនភ័ណ្ឌព្រមទាំងការបណ្ដុះស្មារតីផ្ដល់តម្លៃទៅលើវត្ថុតាងប្រវត្តិសាស្ត្រនិងការចងចាំអញ្ចឹងជាទូទៅវិធីសាស្ត្រនៃការសម្អាតវាយនភ័ណ្ឌបែបជីណូសាយមាន2ប្រភេទហើយប្រភេទទី1យើងប្រើវ៉ាក់ស៊ូមទី2យើងប្រើជក់ក្នុងវគ្គបណ្ដុះបណ្ដាលសិស្សនេះខ្ញុំប្រើរយៈពេល1ខែដោយខ្ញុំបែងចែកទៅតាមសប្ដាហ៍នីមួយៗដើម្បីឲ្យសិស្សគាត់ទទួលបានការរៀនសូត្រដោយទី1ហ្នឹងខ្ញុំរៀនតកតងទៅនឹងទ្រឹស្ដីទី2ខ្ញុំរៀនតកតងទៅនឹងការដេទី3ខ្ញុំរៀនតកតងទៅនឹងការប៉ះទៅលើវាយនភ័ណ្ឌទី4ខ្ញុំនឹងរៀនគាត់តកតងទៅនឹងវិធីសាស្ត្រនៃការរៀបចំតាំងពិព័រណ៍ហើយនឹងការរក្សាទុកក្នុងឃ្លាំងហើយជាទូទៅការងារដែលពួកខ្ញុំតែងធ្វើនៅទីនេះគឺពួកខ្ញុំតែងតែមានការចុះបញ្ជីសារពើភ័ណ្ឌបន្ទាប់មកពួកខ្ញុំត្រូវមានការសម្អាតហើយមួយវិញទៀតហ្នឹងគឺពួកខ្ញុំត្រូវធ្វើការពិនិត្យសំណើមសីតុណ្ហភាពចាំមួយទៀតនេះគឺជាឃ្លាំងវាយនភ័ណ្ឌនៃសារមន្ទីរទួលស្លែងដែលវាយនភ័ណ្ឌទាំងអស់នេះយើងមានសរុបទាំងអស់77ប្រអប់ដែលក្នុងនោះមាន20ប្រអប់ដែលជាបំណែកចំណែកជួរខាងនេះគឺជាប្រភេទវាយនភ័ណ្ឌដែលយើងចុះបញ្ជីសារពើភ័ណ្ឌដងមួយដងមួយហើយយើងធ្វើការទុកដាក់ហ្នឹងគឺតាមប្រភេទហើយមានជាខោវែងខោខ្លីមានជាមួកមានជាអាវឬក៏កាបូប
ហើយនឹងខ្សែក្បាត់អីផ្សេងផ្សេងទៀតដើមហើយជាទូទៅក្រុមការងារផ្នែកអភិរក្សនឹងជួសជុលខ្ញុំតែងតែមកស្រង់សំណើមហើយនឹងសេតនភាពជារៀងរាល់ព្រឹកដោយសារយើងចង់ដឹងថាតើសំណើមដែលមាននៅក្នុងប្រអប់មួយមួយហ្នឹងវាប្រែប្រួលហើយនឹងវាមានផលប៉ះពាល់ទៅដល់វិជ្ជាភ័ណ្ឌយើងដែរឬអត់ជាក់ស្ដែងដូចជាប្រអប់មួយនេះយើងមានសំណើម 50% សេតនភាពគឺ 30.4 អង្សាសេអញ្ចឹងវាអត់មានបញ្ហាអីទេសិនជាសំណើមដែលយើងល្អបំផុតសម្រាប់វិជ្ជាភ័ណ្ឌគឺចន្លោះពី30ទៅ60អញ្ចឹងមានន័យថាសំណើមរបស់យើងគឺវាល្អតែបើសិនជាវិជ្ជាភ័ណ្ឌយើងមានសំណើមចាប់ពី65ឬ70 80ឡើងយើងត្រូវដាក់គ្រាប់បឺតសំណើមជាក់ស្ដែងដូចជាប្រអប់មួយនេះអញ្ចឹងបងឃើញនៅក្នុងនេះគឺយើងមានគ្រាប់ត្រៃប៊ីតនៅហ្នឹងអញ្ចឹងគ្រាប់ត្រៃប៊ីតហ្នឹងមានតួនាទីបឺតសំណើមដែលមាននៅក្នុងប្រអប់ដើម្បីកាត់បន្ថយសំណើមដែលមាននៅក្នុងហ្នឹងខ្ញុំឲ្យវិញ្ញាណភ័ណ្ឌរបស់យើងមានបញ្ហាជាប្រធានផ្នែកអភិរក្សនឹងជួសជុលវិញ្ញាណភ័ណ្ឌនៅឯស្រុកមន្ទីរទួលស្លែងអ្នកស្រីខូចន្ទាបានលើកឡើងអំពីបញ្ហាប្រឈមសំខាន់សំខាន់នៅក្នុងការអភិរក្សនិងការជួសជុលវិញ្ញាណភ័ណ្ឌដែលបន្សល់ទុករយៈពេលជាង40ឆ្នាំមកនេះដែលក្នុងនោះមានដូចជាការគ្រប់គ្រងកម្ដៅការគ្រប់គ្រងសំណើមនិងការការពារសត្វល្អិតជាដើមខោអាវទាំងអស់ហ្នឹងពួកខ្ញុំត្រូវចុះបញ្ជីសម្អាតម្ដងមួយចំណែកខោអាវដែលមានជាបំណែកកណាត់ពួកខ្ញុំត្រូវធ្វើការសម្អាតជាក្រុមដោយពួកខ្ញុំត្រូវធ្វើការរែងនៅក្រោមដើមឈើយើងមិនឲ្យត្រូវពន្លឺថ្ងៃជាពិសេសយើងត្រូវការឲ្យមានខ្យល់ដើម្បីឲ្យធូលីទាំងអស់ហ្នឹងរសាត់ប៉ុន្តែធូលីដែលនៅសល់ក៏ពួកយើងអត់មានបោះបង់ចោលដែរគឺពួកយើងធ្វើការរក្សាទុកដើម្បីរងចាំអ្នកជំនាញផ្សេងទៀតគាត់នឹងធ្វើការសិក្សាហើយអ្វីដែលជាការប្រួយបារម្ភសម្រាប់ក្រុមការងារពួកខ្ញុំគឺតកតងទៅនឹងសត្វប្រភេទសត្វល្អិតផ្សេងផ្សេងដែលមាននៅក្នុងសរន្ទីជាដើមហើយនេះគឺជាប្រភេទសត្វដែលពួកខ្ញុំធ្វើការចាប់បានដែលយើងដាក់កណ្ដាស់មួយដើម្បីមានជាតិស្អិតអីចឹងទៅដើម្បីយើងដឹងថាតើនៅក្នុងឃ្លាំងឬនៅតាមបន្ទប់នីមួយៗនៃអាគាររបស់យើងហ្នឹងមានសត្វប្រភេទអីខ្លះដើម្បីយើងងាយស្រួលក្នុងការធ្វើការការពារណាត់អីដល់ហ្នឹងទៅដូចយើងឃើញហើយសមុចៃវិញ្ញាណរបស់យើងមានប្រភេទផ្សេងផ្សេងគ្នាយើងមានជាស្បែកជើងស្បែកជើងមើលកុមារឬជើងយើងមានជាសម្ដែងពាក់មានខោមនុស្សចាស់ក្មេងហើយមានមួកមានកំតិចគណៈផ្សេងផ្សេងកាបូបបាទនៅក្នុងវិជីរបស់វិញ្ញាណភ័ណ្ឌយើងដែរអញ្ចឹងការងារអភិរក្សគឺជាការងារខ្ញុំម្ដងហើយម្ដងទៀតនៅតែនិយាយថាការងារអភិរក្សគឺជាការងារសំខាន់ស្នូលរបស់សហគមន៍ក្នុងន័យធានាឲ្យបាននៅនិរន្តរភាពស្ថានភាពសម្បុជ័យនីមួយនីមួយហើយដើម្បីប្រមូលព័ត៌មានបានបន្ថែមបាទនៅមានអសមួយចៃផ្សេងទាំងអស់យើងដូចជាមានជាង2000ណាដែលចុះបញ្ជីជាង2000ជាងហើយ20កេសជាងណានៅក្នុង22កេសនៅដែលជាសមកតបំណែកហើយយើងហៅថាចុះបញ្ជីជារួមបាទទាំងអស់សរុបទាំងអស់គឺ77កេសដែលយើងបានថែរក្សាលោកហុងនិស័យគឺជាប្រធានសារមន្ទីរឧក្រិដ្ឋកម្មប្រឡាយពូជសាសទួស្លែងដែលបានផ្ដួចផ្ដើមបង្កើតវគ្គបណ្ដុះបណ្ដាលស្ដីអំពីការអភិរក្សវិញ្ញាណភ័ណ្ឌក៏បានគូបញ្ជាក់បន្ថែមអំពីការងារអភិរក្សយ៉ាងដូចនេះអញ្ចឹងវាមានតម្លៃខ្ញុំនៅនិយាយដដែលការអភិរក្សនេះមិនថាវិញ្ញាណភ័ណ្ឌមិនថាឧបករណ៍ផ្សេងផ្សេងឬក៏សម្ភារផ្សេងផ្សេងក្នុងសារមន្ទីរទេគឺការអភិរក្សជារឿងសំខាន់ដើម្បីធានានៅនិរន្តរភាពមិនឲ្យមានបែកបាក់យើង
យើងព្យាយាមធ្វើយ៉ាងណាឲ្យឧបករណ៍នឹងអាចនៅយូរកាន់តែយូរកាន់តែអាចធ្វើទៅតាមដែលអាចធ្វើទៅបានហើយទី2ការអភិរក្សនឹងវាអាចឲ្យយើងស្វែងយល់អំពីប្រវត្តិសាស្ត្រពី collection ទាំងអស់ហ្នឹងដូចខ្ញុំបញ្ជាក់ឡើងវិញអញ្ចឹងយើងអាចដឹងថាលើកៅអៅមួយហ្នឹងត្រូវមនុស្សហ្នឹងពាក់ប្រមាណឆ្នាំតាមរយៈអីទៅសារពីមួយស្នាមប៉ះស្នាមដេបន្ថែមស្នាមប្រើពេលខ្លះគាត់យកកម្មានមកបន្ថែមដើម្បីចងរឹតលេវអានេះយើងដឹងពីការប្រើប្រាស់នឹងវារបៀបមិនប្រវត្តិតកតោនឹងការប្រើប្រាស់ទី2ដូចខ្ញុំបានលើកអំពីពេលយើងសម្អាតពេលយើងជួសជុលទៅយើងឃើញមានការបាក់ឈ្មោះនៅលើកេះខោរបស់កុមារាដើម្បីក្នុងនៃប្រហែលជាក្នុងនៃសាច់ញាតិតង់បង្ហាញថាកុមារានឹងឈ្មោះនឹងបើសាច់ញាតិឃើញអាចឆាប់ចំណាំគាត់បានអញ្ចឹងការទី1ការអភិរក្សយើងសំខាន់ទី1គឺធ្វើម៉េចធានាកុំឲ្យមានការពុកផុយទៅថ្ងៃអនាគតទី2យើងសិក្សាស្វែងយល់អំពីប្រវត្តិ collection ទាំងអស់នោះដើម្បីចងក្រងបំពេញបន្ថែមនៅទិន្នន័យប្រវត្តិសាស្ត្រទៅលើការអត្ថបទឬក៏សំណេរផ្សេងៗដែលយើងនៅសេសសល់បាទសម្រាប់លោកហងនិស័យការអភិរក្សវិញ្ញាណភ័ណ្ឌនៅសារមន្ទីរទួលស្លែងគឺជាតតាងប្រវត្តិសាស្ត្រនិងការចងចាំមួយដ៏មានសារៈសំខាន់សម្រាប់ប្រទេសកម្ពុជាហើយគោលបំណងនៃការបណ្ដុះបណ្ដាលអំពីការអភិរក្សវិញ្ញាណភ័ណ្ឌគឺជាការចែករំលែកនៅជំនាញអភិរក្សមួយទៅដល់ក្មេងៗជំនាន់ក្រោយផងដែរមែនទែនក្តីសង្ឃឹមរបស់យើងខ្ញុំក្នុងការបណ្ដុះបណ្ដាលគឺចង់ឲ្យយុវជនដែលគាត់ចូលរួមឬក៏យុវជនដទៃទៀតចាប់លើការងារអភិរក្សពួកយើងនៅខ្វះធនធានខាងហ្នឹងយើងបើសិនជាអាចគាត់ចាប់អារម្មណ៍ហ្នឹងយើងអាចថ្ងៃមុខគាត់នឹងក្លាយជាមន្ត្រីឬក៏បុគ្គលិកយើងនឹងព្យាយាម recruit តាមជាក់ស្ដែងពួកយើងត្រូវការធនធានបដោះធនធានបន្តហើយយើងចង់បន្តការអភិរក្សនេះមិនត្រឹមតែសម្មុជ័យក្នុងស្ថាប័នទីទួលស្លែងទេទៅតាំងទីតាំងប្រវត្តិសាស្ត្រផ្នែកក្រហមផ្សេងៗទៀតដែលយើងបានរក្សាបានពួកខ្ញុំជឿថានៅទីតាំងទាំងនោះក៏អាចនឹងមានកណាត់អាចនឹងមានកៅអៅរបស់ជនគ្រោះចឹងយើងចង់អភិរក្សកាជនគ្រួទាំងអស់នោះជំរាបសួរនាងខ្ញុំឈ្មោះសុនសវណ្ណារីមានអាយុ21ឆ្នាំហើយជានិស្សិតប្រវត្តិវិទ្យានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញមូលហេតុដែលនាងខ្ញុំបានចុះឈ្មោះមកចូលរៀនវគ្គបណ្ដុះបណ្ដាលស្ដីពីការអភិរក្សវិញ្ញាណភ័ណ្ឌនៅស្រុកទីទួលស្លែងនេះគឺខ្ញុំយល់ឃើញថាក្នុងនាមជានិស្សិតប្រវត្តិវិទ្យាវត្ថុតាំងទាំងអស់នេះគឺជាភស្តុតាងដ៏សំខាន់គឺជាការចងចាំមួយរបស់ប្រជាជនកម្ពុជាយើងថារបបប្រល័យពូជសាសន៍គឺពិតជាមានមែនហើយរបបខ្មែរក្រហមនេះក៏បានធ្វើការសម្លាប់ទៅប្រជាជនជាច្រើនដែលយើងអាចឃើញនៅតាមសម្លៀកបំពាក់ដែលយើងកំពុងតែធ្វើការជួសជុលនេះគឺមានជាសម្លៀកបំពាក់កូនក្មេងឬក៏ទារកឬក៏មនុស្សចាស់អីជាដើមអញ្ចឹងគឺយើងអាចដឹងថានៅក្នុងសារមន្ទីរនេះគឺមានការសម្លាប់នៅកូនក្មេងទារកគឺមិនត្រឹមតែជាមនុស្សចាស់ដែលយកមកចូលនៅក្នុងស្រុកមន្ទីរនេះទេប៉ុន្តែមានទាំងកូនក្មេងដូចជាទារកក៏ត្រូវបានសម្លាប់ក៏ដូចជាការធ្វើទរណកម្មនៅក្នុងស្រុកមន្ទីរមួយនេះផងដែរនាងខ្ញុំឈ្មោះហេងសុភ័ណ្ឌសម្ងាញ់ខ្ញុំអាយុ20ឆ្នាំហើយមកពីខេត្តតាកែវហើយខ្ញុំរៀនសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈឯកទេសបរាណវិជាពីពួកខ្ញុំវាបានកាន់របស់ផ្ទាល់ផ្ទាល់ផុសតាមតបតដូចជាសលៀកបំពាក់ហើយកាលពីសប្តាហ៍មុនមានសម្អាតលលាក្បាលរបស់ជនរងគ្រោះកាលពីសម័យខ្មែរក្រហមហ្នឹងអញ្ចឹងវាពិតហើយវារៀងលើកទី1វារៀងក្តុកដួលខ្លះដែរព្រោះធ្លាប់តែលឺម៉ែនិយាយអីអញ្ចឹងទៅគាត់និយាយពីប្រវត្តិគាត់ដែលគាត់ធ្លាប់ឆ្លងកាត់ទៅខ្ញុំអត់សូវមុនដំបូងអត់សូវជាប្រមាណទេព្រោះគាត់និយាយទៅខ្ញុំគិតថាវាសើចអញ្ចឹងទៅតែពេលបានឃើញផ្ទាល់អញ្ចឹងទៅវាចូលអារម្មណ៍ដែរហើយខ្ញុំក៏បានចូលរួមនៅក្នុងវគ្គ
នៅសារមន្ទីរទួលស្លែងនេះវាចូល3 4វគ្គបណ្ដាដែរហើយបើសិនជាតអនាគតទៅមានវគ្គបណ្ដាផ្សេងទៀតខ្ញុំអាចនឹងដាក់ពាក្យតទៀតបានព្រោះខ្ញុំរៀនពីទួលស្លែងហើយក៏ធ្លាប់ចាប់ចូលនៅសារមន្ទីរជាតិដែរអញ្ចឹងអាចយកដឹងបានបន្ថែមហើយក៏ចង់ស្វែងយល់ទៅបន្ថែមទៅថ្ងៃអនាគតទៀតយើងចង់ឲ្យមានការចូលរួមបន្ថែមពីយុវជនជំនាន់ក្រោយចូលរួមគ្នាក្នុងការអភិរក្សវត្ថុតាងវត្តសាស្ត្ររបស់ជាតិព្រោះយើងដឹងថាហ្នឹងវាការងារហ្នឹងវាពិបាកត្រូវការពេលត្រូវការការយកចិត្តទុកដាក់ក៏ប៉ុន្តែយើងបានរួមចំណែកសំខាន់មួយក្នុងការថែរក្សានិងចងក្រងថែរក្សាវត្ថុតាងវត្តសាស្ត្ររបស់ជាតិនិងចងក្រងវត្តសាស្ត្ររបស់ជាតិដើម្បីឲ្យបរទេសដើម្បីឲ្យសាធារណជនបានយល់បន្ថែមទៅលើរឿងរ៉ាវពីអតីតកាលបាទបោះជាពិសេសវត្តសាស្ត្រសម័យទំនើបគឺសម័យខ្មែរក្រហមនេះលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ EFE នៅថ្ងៃទី17ខែកញ្ញាឆ្នាំ2024នេះបានឈានចូលមកដល់ទីបញ្ចប់ហើយអរគុណជីវិនដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនាងខ្ញុំអោស្រីពេជ្រនិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា